ហើយជីវិតយើងនៅរស់យើងចេះបានរក្សាពធទៀតនៅណាក៏យើងរៀនបានតែតហើយថាយើងប្រែប្រួលប្រត់ត្រាស់អីបែកគ្នាអីជាធម្មតាបើយើងសិក្សារឿងក្នុងជីវិតបានបកខាត់អប់រំចិត្តបដាមកហ្នឹងហើយយើងមិនចេះតែเต็มទីអ្វីៗក្នុងโลกនេះទេយើងបែរជាអប់រំចិត្តសិក្សាមើលការពិតនៃโลกនេះដែលមានការប្រព្រឹត្តទៅតាមធម្មតានៃโลกហ្នឹងទោះបីតែអត្តភាពរូបកាយយើងក៏យើងគ្រប់គ្រងទៅតាមដែលអាចថារស់បានដោយអាហារបរិភោគអីផ្ទះសម្បែងទីកន្លែងថ្នាំកែរោគអីចឹងហ្នឹងហើយប៉ុន្តែថាអ្វីដែលយើងមិនអាចនឹងគ្រប់គ្រងបានជារាជាធិអីញោមញីអីហើយយើងក៏ដឹងថាទីបំផុតក៏ត្រូវបែកធ្លាយអីចឹងអាហ្នឹងក៏យើងព្រមទៅតាមធម្មតាធัวហ្នឹងហើយវាគ្រាន់ថាជីវិតហ្នឹងវាមានបច្ច័យទំនុកបំរុងបច្ច័យហ្នឹងវាជាហេតុជាទីតាំងសម្រាប់ផលនឹងឯងមានការកើតឡើងណាជាទីអាស្រ័យនៃផលហ្នឹងហៅថាបច្ច័យផលដែលកើតពីបច្ច័យហ្នឹងមុននឹងកើតវាអត់មានណាហ្នឹងហើយមានបច្ច័យជាហេតុជាទីអាស្រ័យឲ្យផលហ្នឹងកើតឡើងទៅហើយផលហ្នឹងក៏មានអាយុខ្លួនឯងអញ្ចឹងណាហ្នឹងហើយត្រូវរលត់ទៅមិនមែននៅលើបច្ច័យឲ្យរលត់ទេនៅលើរលត់នៅលើអាយុខ្លួនឯងហ្នឹងហើយទោះជាបច្ច័យនឹងមិនតន់រលត់ផលហ្នឹងវាអស់អាយុរលត់ដូចនាមធัวដែលអាស្រ័យនឹងវត្ថុរូបកើតឡើងអញ្ចឹងទៅវត្ថុរូបហ្នឹងមិនតន់រលត់តែនាមធัวហ្នឹងឧបតតិភង្គៈហ្នឹងរលត់ទៅអញ្ចឹងទៅហ្នឹងហើយបើដូចជារូបដែលកើតពីនាមធัวកើតពីចិត្តជាសមុទ្ឋានអីចឹងចិត្តហ្នឹងរលត់ទៅមុនណាប៉ុន្តែចិត្តតជារូបដែលកើតហើយមិនរលត់ទៅតាមចិត្តហ្នឹងទេមានអាយុរបស់រូបហ្នឹងអាយុតាំងនៅក្នុងថតិឋានៈហ្នឹងប្រហែលជា49ឋានៈចិត្តតូចហ្នឹងហើយបូកនឹងឧបតឋានៈហើយនឹងភង្គឋានៈវាទៅជា51អាហ្នឹងដែលយើងរាប់ជាឋានៈចិត្តធំមាន17 3ដងទៅជា51ហ្នឹងហើយហ្នឹងហើយអញ្ចឹងគ្រាន់តែលើកឲ្យឃើញថាអ្វីដែលកើតពីបច្ច័យហ្នឹងវាតែងតែរលត់ប៉ុន្តែវាមិនមែនរលត់ព្រោះការរលត់ទៅនៃបច្ច័យហ្នឹងទេរលត់ទៅតាមអាយុហៅថាវិបរិណាមតុហ្នឹងហើយប៉ុន្តែបើព្រះអង្គទ្រង់សម្ដែងពីនិរោធសច្ចហ្នឹងរលត់ទៅព្រោះការរលត់ទៅនៃបច្ច័យហ្នឹងគឺអនុបាទនិរោធវាអត់មានបច្ច័យហ្នឹងហើយព្រោះការរលត់ទៅនៃបច្ច័យដោយអរិយមគ្គអញ្ចឹងទៅវាអត់មានបច្ច័យតែនាំឲ្យវត្តដាក់ហ្នឹងកើតឡើងហ្នឹងឯងហ្នឹងគឺជានិរោធសច្ចណាអបច្ចយាធម្មីឬក៏អវិជ្ជាយតវេវៈអសេសវិរិយកនិរោធាសង្ខារនិរោធោចាំទៅសង្ខារនិរោធាវិញ្ញាណនិរោធោទៅណាហ្នឹងគឺយើងសិក្សាធម៌របស់ព្រះសម្មាសម្ពុទ្ធហ្នឹងយើងសិក្សាយើងរៀនពីជីវិតវិជ្ជាជីវិតដោយបរិយត្តិធម៌ក៏យើងសិក្សាហ្នឹងហើយដល់ទៅបប្រតិបត្តិក៏សិក្សាបប្រតិបត្តិហើយដល់បដិវេទក៏សិក្សាហ្នឹងហើយរហូតដល់អរហត្តមេសិក្ខាធម្មីហ្នឹងដល់តែអរហត្តផលទៅបានអសិក្ខាធម្មីហើយព្រះអរហន្តជាព្រះអសិក្ខបុគ្គលហ្នឹងហើយអញ្ចឹងធម៌ដែលសិក្សាក្នុងអរិយសច្ចធម៌ហ្នឹងរហូតដល់អរហត្តមេហ្នឹងហើយអញ្ចឹងពាក្យថាសិក្សាហ្នឹងគឺតាំងពីយើងសិក្សាបរិយត្តិធម៌រហូតសិក្សាបប្រតិបត្តិហើយសិក្សាបដិវេទសិក្សាចម្រើនបញ្ញាទាំងព្រោះយើងបានជ្រាបដឹងមកថាយើងរស់នៅដោយបច្ច័យ4មែនប៉ុន្តែមានប្រយោជន៍ក្នុងការរស់នៅគឺមានបញ្ញាដើម្បីដោះស្រាយគ្រប់បញ្ហាទុក្ខកង្វល់ក្នុងចិត្តទាំងសេចក្តីទុក្ខក្នុងវដ្តសង្សារដោយសារមានបញ្ញាចម្រើនឡើងនឹងឯងអានុភាពគុណនៃបញ្ញាហ្នឹងហើយ
ដូចនៅក្នុងបដិសម្ពិទាមេតែងពីអានិសង្ឃនៅក្នុងភង្គញ្ញាណបស្សនាហើយយើងសិក្សាទៅឃើញថាដំណើរជីវិតរបស់យើងក៏ប្រព្រឹត្តទៅតាមនឹងដែរជាបញ្ញាណាដែលមានការចម្រើនឡើងទៅដូចជាភវៈទិដ្ឋិបហាnăngមាន8មានអានិសង្ឃ8នឹករលឹកទៅក៏យើងវិរោធទៅតាមដែលថាអានិសង្ឃរបស់បញ្ញាហ្នឹងមានពិតប្រាកដហ្នឹងក៏តែមានបញ្ញាចម្រើនឡើងធ្វើឲ្យយើងកាន់តែជ្រាបដឹងថាទីបំផុតទុក្ខឬការមិនមានទុក្ខហ្នឹងមានមែនអញ្ចឹងណាហ្នឹងហើយហើយយើងសិតតែយើងមានបំណងប្រាថ្នាឲ្យរួចផុតចាកទុក្ខនឹងឯងគ្រប់អង្គគ្រប់គ្នាហ្នឹងសម្រាប់ជីវិតហ្នឹងណាយើងដឹងថាសេចក្តីទុក្ខហ្នឹងគឺបំបាក់ទ្រាំវាមិនបានហ្នឹងហើយគឺគ្រាន់ថាក្នុងលោកហ្នឹងដែលព្រះពុទ្ធអង្គអត់បានត្រាស់ដឹងសម្ដែងប្រាប់ផ្លូវឲ្យរួចផុតចាកទុក្ខហ្នឹងអញ្ចឹងទៅវានៅក្នុងអំណាចនៃសេចក្តីល្ងងរបស់សត្វលោកយើងហ្នឹងដោះស្រាយរស់សេចក្តីសុខដែលជាអន្តៈហ្នឹងឯងបានតែសេចក្តីសុខដែលនាំឲ្យចម្រើនតណ្ហាហ្នឹងទៅហើយតណ្ហាហ្នឹងវាជាបច្ច័យនៃអភិសង្ខារគឺកម្មនាំឲ្យមានបញ្ហាហ្នឹងហើយដែលសម្រាប់ឲ្យយើងត្រូវការរស់សុខនឹងដដែលទៀតហ្នឹងអារស់សុខហ្នឹងមកពីមានទុក្ខបើអត់មានទុក្ខយើងចាំបាច់រស់សុខធ្វើអីហ្នឹងហើយដល់ទៅរស់សុខទៅតណ្ហាហ្នឹងយើងអត់ដឹងថាវានាំឲ្យមានសេចក្តីទុក្ខដែលជាប្រភពនៃបញ្ហាទៀតយើងអត់ដឹងណាអត់ដឹងទុក្ខសាច់ហើយអត់ដឹងទុក្ខសមុទយៈណាអត់ដឹងហេតុដែលនាំឲ្យកើតទុក្ខហ្នឹងវាអត់ដឹងណាហ្នឹងហើយអញ្ចឹងទៅយើងជឿលើតណ្ហាថានាំឲ្យយើងបានសេចក្តីសុខហ្នឹងយើងអត់បានដឹងបរមសុខគឺការអស់តណ្ហាហ្នឹងទេដល់អញ្ចឹងយើងមើលមនុស្សទេវតាអីដែលរស់សុខហ្នឹងយើងចាប់ឲ្យបានត្រង់ថាមកពីមានទុក្ខបានរស់សុខហ្នឹងហើយព្រះពុទ្ធដីកាអខជាតាសវេនន្តិហ្នឹងដែលមាននន្តិមានតណ្ហាហ្នឹងមកពីមានអខហ្នឹងគឺវត្តទុក្ខហ្នឹងហើយក្នុងសក្កិកវៈណាហ្នឹងហើយកកុធៈសោតហ្នឹងហើយអរតនីមករឿយៗគ្រាន់តែលើក្នុងសេចក្តីហ្នឹងហើយយើងសិក្សាកន្លែងផ្សេងទៅក៏ខ្លឹមសារក្នុងពុទ្ធសាសនាហ្នឹងឯងដែលព្រះអង្គទ្រង់ប្រកាសអំពីទុក្ខហ្នឹងហើយសមុទយៈប៉ុន្តែថាសេចក្តីទុក្ខនេះដែលវានាំឲ្យមានតណ្ហាហ្នឹងវាត្រូវតេតងនឹងអវិជ្ជាជាឫសគល់នៃតណ្ហាហ្នឹងផងហ្នឹងហើយតែមែនថាសេចក្តីទុក្ខហ្នឹងវានាំឲ្យមានតណ្ហាហើយប៉ុន្តែថាបច្ច័យរបស់តណ្ហាហ្នឹងគឺការមិនដឹងទុក្ខហ្នឹងមិនដឹងទីរលត់ទុក្ខហ្នឹងគឺអវិជ្ជាហ្នឹងមិនដឹងក្នុងសច្ចៈហ្នឹងមិនដឹងទុក្ខមិនដឹងសមុទយៈមិនដឹងនិរោធមិនដឹងមគ្គហ្នឹងអវិជ្ជាហ្នឹងទុក្ខេអញ្ញាណังទុក្ខសមុទយៈអញ្ញាណังហ្នឹងអាការមិនដឹងហ្នឹងគឺអវិជ្ជាហ្នឹងហ្នឹងជាមូលហ្នឹងជាមូលជាឫសគល់នៃតណ្ហាហ្នឹងហើយអញ្ចឹងដែលតណ្ហាហ្នឹងមកពីអវិជ្ជាជាមូលជាឫសគល់ប៉ុន្តែវាមានបច្ច័យច្រើនណាស់ហ្នឹងហើយផលមួយវាមិនដែលមានបច្ច័យតែមួយទេផលមួយត្រូវមានបច្ច័យច្រើនហ្នឹងហើយហ្នឹងច្បាប់នៃបច្ច័យហ្នឹងវាអញ្ចឹងតណ្ហាហ្នឹងមកពីមានសេចក្តីទុក្ខហ្នឹងក៏ជាចំណុចមួយឲ្យពុទ្ធបរិស័ទយើងបានដឹងជាទូទៅដែលមនុស្សទេវតាណាទីយើងគេដែលប្រាថ្នារស់សេចក្តីសុខហ្នឹងណាគឺថាមកពីមានទុក្ខហ្នឹងហើយយើងចាប់កន្លែងហ្នឹងឲ្យបានហើយចាប់បានហ្នឹងយ៉ាងម៉េចថាកុំឲ្យយើងវានៅក្នុងក្តីដែលរងងមិនដឹងទុក្ខចេះតែប្រព្រឹត្តទៅតាមតណ្ហាណានៅពេលដែលយើងដឹងថាតណ្ហាដែលត្រូវការសេចក្តីសុខហ្នឹងមកពីមានទុក្ខហ្នឹងណាប៉ុន្តែដែលយើងបានសិក្សាក្នុងពុទ្ធសាសនាទៅការមិនមានទុក្ខដែលជាទីពឹងណាការរលត់ទុក្ខហ្នឹងព្រះនិព្វានហ្នឹងមានហ្នឹងហើយតែជាទិសដៅបើយើងដែលមិនបានសិក្សាធម៌របស់ពុទ្ធអង្គយើងអត់មានទិសដៅគឺទុក្ខនិរោធនេះគឺព្រះនិព្វាននេះគឺការអស់តណ្ហានេះដោយការដឹងទុក្ខហ្នឹងទៅវាធ្វើឲ្យអស់សេចក្តីប្រកាន់ណាដោយបញ្ញាណាទុក្ខេញាណังគឺបញ្ញាហ្នឹងទៅវាលះសេចក្តីប្រកាន់ក្នុងទុក្ខហ្នឹងទៅទីពឹងនៅត្រង់ការមិនប្រកាន់នេះហ្នឹងហើយអាហ្នឹងបានយើងមានទីពឹងអាចយើងប្រឆាំងជាមួយតណ្ហាបានយើងមិនតាមតណ្ហាយើង
មានទំនុកទុកចិត្តមកលើបញ្ញាណាដែលនាំសេចក្តីសុខមកប្រគល់ឲ្យដោយតែព្រះអង្គដែលនាំសេចក្តីសុខមកប្រគល់ឲ្យចិត្តតាំងសុខាវហੰចិត្តតាំងពុតតាំងសុខាវហੰហ្នឹងការគ្រប់គ្រងទូមានចិត្តហ្នឹងនាំសេចក្តីសុខមកឲ្យអញ្ចឹងណាសុខាវហੰហ្នឹងតែនាំសេចក្តីសុខមកឲ្យហ្នឹងតែមគ្គសុខផលសុខនិព្វានសុខហ្នឹងណាសុខាវហੰហ្នឹងគឺការគ្រប់គ្រងទូមានចិត្តហ្នឹងហើយហ្នឹងមានសេចក្តីសុខដែលជាទីពឹងអញ្ចឹងហ្នឹងហើយក្តីសុខហ្នឹងដែលឈ្នះសេចក្តីទុក្ខទាំងពួងហ្នឹងហើយអញ្ចឹងយើងដូចថាមិនស្ដាយអ្វីៗក្នុងโลกដូចថាមិនត្រូវការមិនប្រាថ្នាមិនបរិភោគខ្សែផ្សោយទៅយើងស្ដាយថាអត់ទេអាដែលត្រូវការប្រាថ្នាបរិភោគខ្សែផ្សោយហ្នឹងមកពីមានទុក្ខទេយើងចាប់បានកន្លែងហ្នឹងហ្នឹងហើយប៉ុន្តែបើការមិនមានទុក្ខមាននេះយើងស្ដាយអីរបស់ទាំងអស់ហ្នឹងហ្នឹងហើយអញ្ចឹងបានបញ្ចូលមកនៅក្នុងឧបមាហ្នឹងដើម្បីថាឲ្យយើងងាយយល់នៅក្នុងសេចក្តីហ្នឹងវាត្រង់ថាយើងដូចមានជំងឺមានរោគអីចឹងណាហ្នឹងហើយអញ្ចឹងទៅយើងវាត្រូវការដូចថ្នាំសម្រាប់ឲ្យយើងបាត់ឈឺចាប់អីចឹងណាហ្នឹងហើយហ្នឹងយើងឈឺទៅវាត្រូវការឲ្យវាបាត់ឈឺហ្នឹងណាតែរកថ្នាំឲ្យវាបាត់ឈឺហ្នឹងណាហ្នឹងហើយហ្នឹងគឺក្នុងបច្ច័យ4អីហ្នឹងហើយដែលព្រះពុទ្ធអង្គទ្រង់អនុញ្ញាតឲ្យបរិភោគប្រើប្រាស់ប៉ុន្តែដែលចាំបាច់ដោះស្រាយអាជំងឺហ្នឹងវាមិនមែនគ្រាន់តែថ្នាំបំបត្តិការឈឺចាប់ទេគឺថ្នាំឲ្យជាអាហ្នឹងដែលចាំបាច់ណាហ្នឹងហើយគឺឲ្យជាឲ្យថ្នាំឲ្យជាហ្នឹងមានហ្នឹងហើយហើយប្រើប្រាស់ថ្នាំបំបត្តិការឈឺចាប់អីហ្នឹងហ្នឹងហើយប្រើតាមហ្នឹងចែក4ហ្នឹងតាមដែលព្រះអង្គអនុញ្ញាតហ្នឹងហ្នឹងហើយតែសំខាន់គឺឲ្យជាហ្នឹងឆ្នាំឲ្យជាហ្នឹងមានសិលសមាធិបញ្ញានេះសម្រាប់លោកកតរៈទៅគឺជាហ្នឹងគឺព្រះនិព្វានអញ្ចឹងយើងវាអត់ចាំបាច់រកឆ្នាំបំបត្តិការឈឺចាប់ហ្នឹងទេហ្នឹងហើយសត្វលោកយើងហ្នឹងវាមិនមែនត្រឹមតែឆ្នាំបំបត្តិការឈឺចាប់ហ្នឹងប៉ុណ្ណឹងទេវាទៅជាញៀនទៅទៀតហ្នឹងហើយបានបាត់ការឈឺចាប់ហ្នឹងទៅបើអត់ជាណាគ្រាន់តែវាអន់ទៅជាញៀនទៅទៀតទៅជាញៀនហ្នឹងអាបាត់ឈឺហ្នឹងទៅសនុកសុកស្រួលហ្នឹងណាមកពេលហ្នឹងទៅវាទៅជាគ្រឿងញៀនទៅទៀតដល់អញ្ចឹងទៅឃើញមិនត្រឹមតែបាយដើម្បីរស់ទេញៀនរហូតដល់ទៅរស់ឲ្យវាឆ្ងាញ់ទៅសម្រាប់ជីវិតសត្វទៅឆ្ងាញ់បរិភោគសត្វតែរស់ក៏មានដែរសាច់ឆៅសាច់អីចឹងទៅហ្នឹងឯងវិញ្ញាណហ្នឹងឯងព្រឹត្តអត្តនេទានទៅអីទៅមិនមែនត្រឹមតែដើម្បីរស់ទេបាយរីករាយទៅចូលទៅក្នុងរឿងវត្ថុកាមគុណណាខ្សែផ្សោយទៅក្នុងកាមគុណណាអាហ្នឹងមកពីអីថាមកពីមានអត្តភាពវាមានសេចក្តីទុក្ខលំបាកក្នុងវត្តដាក់ហ្នឹងហើយវាត្រូវរកការដោះស្រាយសេចក្តីទុក្ខហ្នឹងមិនមានសម្បជញ្ញៈមួយដើម្បីថាឲ្យជាវាទៅជាញៀនហ្នឹងអាការបំបត្តិការឈឺចាប់ហ្នឹងហើយអាហ្នឹងបានតែយើងនៅក្នុងសុគតិភពវាផ្សំឲ្យបុណ្យឲ្យផលមកណាដែលអាចបានសេចក្តីសុខបែបហ្នឹងក្នុងទេវលោកអីហ្នឹងចឹងទៅហ្នឹងហើយតែយើងបានជួបពធនេះសំណាងក្រៃលែងហើយដែលយើងអាចមានសម្បជញ្ញៈដឹងថាដែលចាំបាច់ត្រូវជាបារោគឲ្យជាហ្នឹងហើយហ្នឹងហើយអញ្ចឹងបានយើងដឹងថាអ្វីជាគ្រឿងញៀនញ៉ាំអីហ្នឹងវាមិនចាំបាច់ទៅទេកាលណាបើជាហើយហ្នឹងអាញៀនហ្នឹងវាជាអាការៈរោគហ្នឹងរោគហ្នឹងវាឲ្យញៀនអញ្ចឹងទៅទេដល់ជាទៅវាឈប់ញៀនហើយអាញៀនហ្នឹងតែនន់តិចណាហ្នឹងហើយជាការញៀនញ៉ាំជាមួយនឹងអារម្មណ៍ហ្នឹងអត្ថារម្មណ៍អតិអត្ថារម្មណ៍ហ្នឹងអញ្ចឹងហើយពុទ្ធបរិស័ទយើងចាប់ឲ្យបានត្រង់ឲ្យថារបស់ដែលយើងមិនបានបរិភោគខ្សែផ្សោយហ្នឹងមិនមែនជារបស់ដែលយើងត្រូវស្ដាយទេហ្នឹងហើយមកអំពីអាស្អីទាំងអស់ហ្នឹងមកអំពីវាមានរោគទេហ្នឹងហើយតែការជារោគឯណាមានហ្នឹងហើយអញ្ចឹងយើងសិក្សាពធយើងដឹងថាទីបំផុតទុកមានការមិនមានទុកសម្រាប់ពុទ្ធបរិស័ទយើងនឹងហ្មងណាហ្នឹងហើយយើងមានទុកតែការរួចផុតចាកទុកមានសម្រាប់យើងណាហ្នឹងហើយប៉ុន្តែត្រូវដោះស្រាយទៅតាមព្រះធម៌ជាសរណៈចឹងហ្មងព្រោះយើងគិតខ្លួនឯងអត់ឃើញហ្នឹងហើយដល់យើងស្ដាប់ព្រះធម៌ទៅតាមតែព្រះពុទ្ធអង្គសម្ដែងមកហ្នឹងហើយអញ្ចឹងវាមានបញ្ញាចម្រើនឡើងអញ្ចឹងទៅមានអានិសង្ឃថាមួយភវៈទិដ្ឋិបហានាំងលះបង់នៅភវៈទិដ្ឋិពុទ្ធបរិស័ទយើង
dân đăng thà vì miền bòn nằm ở dân ban từ đây sọc chẳng ấy đó còn té bên đây sòng qua miền khuôn dân là ngày khuôn dân cả cà tiết chẳng nó phổ vệ để thể hay là toàn slap tới cà tiết về miền dân cung nơi rồi nâng là ngày chẳng bên đây qua là khuôn dân nâng trời miền ấy trời bàn ấy chẳng chẳng đó là ngày trời cái chăng trời to chỉ mũi nâng chỉ đẹp chỉ thị ấy nâng chừng ngư rau kia ấy nâng chừng yết chừng o chỉ mũi nâng bánh hà xem là ngày bên đây miền bánh hà tục còn qua nâng chỉ tô rồi bỏ ta nụ thực thể nâng để phải có ông phải ca hơi là về admin thực thể đi say ná để phải qua và căn hơi mình chừng yết chừng o về admin này ở thì dân qua cả miền luôn dân lần nâng á về tới từ miền rương chừng yết chừng o chẳng mà nâng ngày nâng với chỉ tô bỏ thực thể nâng ngày ta tu luôn chứ dân căn thì chưa chạy theo được admin đây miền từ ruột thua nên mà thua sai phải chạy cả là phần tái thực thế để về toàn đại tại sao ta bắt tầm mẹ nâng ngày chẳng về miền thì đây sầm qua đó tạ sạch nhà nó sầm qua thải lấy nó miền dân nâng ngày hay cao đây phải cắn bên phải căn ấy hoặc ra thì ruột về từ miền sạch nhà sầm cao vì nhiên nâng thế nâng ngày về miền thực thật than nã về miền tì tăng nèอัตเพียบนั่งจะไถ่นั่งแบบการตั้งแบบใส่อัตเพียบนะก็ไปตลอดจะประกันอัตเพียบนั่งแต่จีรอมบอจะไถ่นั่นนะนั่งไงเธอจีครูนจังเตยครูนจะเปราะก็เปราะจังเตยครูนจะใส่ก็ใส่เตยครูนจะซัดก็ซัดเตยมันจะแต่โยกอัตเพียบแต่ตีมาเธอครูนไอ้เตยนั่งไงจะไถ่นั่งใส่นั่งตีต่างนาจังเตยไปจับประกันตีต่างนั่งไอ้จีอัตตาตูครูนจะซัดจะประกวดนั่งนั่งแหละนักบอจะไถ่นั่งไปจังนั่งไงđể dân ban đăng thả đây tục nhiên ở khoai khoai này luôn dân trời xa trời cà phê trời mơ trời thải nắng á nắng cứ chỉ tu thực thể thế nè chẳng cả đọc sài nó đòi sạch tệ rồi lất bo là mắt rưỡi chẳng bạch rồi lất đòi luôn ai đăng ru và thua chỉ thiệt mình đăng nắng nòng chỉ vật nắng chỉ thiệt mình đăng đôi tóc tu cái tăng đôi xạ sọp chẳng đấy nè ngày bán chai nêm nó đạch lại kỳ ru bọt miên sợi ra ai tê sẽ đây răng chạy cứ thả ca đăng nó ọt miền rụp mong cho nó còn là say và thọ rụp cả là nó ngay bàn đăng niềm mà say rụp tăng thì tập bô mau nó niềm mà rụp bạc chơi tự nhiên nó đăng thả niềm mà say rụp nó bị miền và thọ rụp chỉ thì say ban bị miền chạm vào bị nhiên sau tự nhiên thiên nhiên chưa bao nhiên cay bị nhiên là nâu bị nhiên là khơi hay đăng rương nó bị miền và thọ rụp chỉ thì say cả và đôi chuyện đạp tiên là say phải chạy chẳng là ngàyแต่ดันดาตัวอันเมนจะไปใช้เตะไปใช้ไปเมนดาเตะกระดาษใส่ไปใช้ใส่ไปใช้นั่นโดยที่ว่าทอรูปจังนะไอ้มหาพุทธรูปพูดโดยกับมวลเตียนจังไงเมียนดาเตียนนั้นไปเงียนนั้นโดยที่ดาเตียนนั่งจังไงไปยกลือtớiเจตสักโดยเป็นลืออย่างเปรียบไปอ๋ออย่างเจตสักđấyนะแต่ถ้าอย่างกระนั้นกำนัดบานถ้าชีวิตยังรู้นั้นโดยเพลิงเตียนปงใช่จังเราเตเนี่ยมารูปะไปใช้ที่เงียนการแล้วกำนัดอันเนียมแต่ดังนั้นแบบอันเมียนเจียมหาพุทธรูปไปอันเมียนแต่ไรระเอchỉ niệm mà thua cái đam tay à say nâng bật thọ ru, toàn là dân đăng thả say bật thọ ru, bàn dân đăng thả niệm mình men ru, bàn tay bị à say nâng bật thọ ru, mình men chỉ ru pe, tay bị à say nâng bật thọ ru, nó chạy niệm chạy cái ru pa này, họ đăng đào bật tọt than là lệ nát, cái phó bật tọt than bằng niệm nó từ ru nâng, này đào từ còn nát bàn chẳng tới, vì nhiên nó bị ở bật tọt chỉ say chỉ pro, và bọn miền ru á. chỉ sắp chỉ nút chỉ tê vào đai tê cứ việcประกอบchỉ thiệt đằng rồi thiệt đây tập lên cho chẳng cái nào nó bị ru anh ấy việc còn là thay thiệt mùi tiệt tiệt thiệt truông lẹ nặng bọc luôn ập lên chỉ sắp thiệt đó về nhiên là thiệt như này cái coi là lật rươi là sự tệ là lật rươi trong cái bàn nhà cho bà là ngày đấy bàn nhà nó chỉ tu nhiên nó để thơ ở dân đằng nó dân sông nè để chết là chỉ mùi dân hệ gì sao mấy bom ôn ở cục mà đây giờ mấy ấp bàn này trong ao ấy giờ mấy có ấp bàn này ngày cứ chăm bách rồi áp tạ ti pa chẳng món đấy đó bột ở ông đấy tôi ốp rum chừng ra ao nhiên nó cao chuồn ai chẳng tới tầm đòn chứ nè tới dân ban này chui bình chui prap thia chẳng tới tạm để bột ở ông thằng đại màu đó đó là ngày chăm bách tôi dân tới diêm lực thấy ở nó ngay bàn dân tới pưng tới lớn bạch chay rồi bao sợ tệ năng kia rồi anh ấy cái này dễ thì tăng dễ thì rom rồi bao sợ tệ cái bên này chặt thua đó là ngày để sai bạch chay thì tôi là tệ tuôn chặt để xóm áp rộng màu này nòng tiền sao khi bạn đi nâng ai của sao là thua nâng kiểu bên đi bạch cháy để ao chậm ran tại bạch thang
năng này cột sál chia phải chạy này cột sál bởi một ông tụi đây chẳng nào hay năng này giải bạc cái tô bạn đi chia phải chạy tiền nu bạn say lô bạn say phê và nu bạn say năng này ai liền phải vẽ được thể của cả na bờ đằng thờ để ăn miền ta chẳng tới đằng phải chạy nơi là chia toàn hà bà tiền cầm chia phải chạy về ăn miền sạch một cô lấy tới cao tê đi tầm no này sang thà là thua sập và để chặt một ba là thua và để sân thị vì nhiên cao miền pro cầm chia phải chạy này sạch lô tầm o để cao mà đâu dương nữa tự nhiên và để sân thị vì nhiên chia tầm bông á đằng này vì nhiên chia tầm bông đó mến Việt Nam bị đa nè sang ao mến tê và đa và em và prom về pro chia vị bả bò làm mặt là thua cho ba dân bóng đằng này vị bả để sân thị đó về nơi lời cầm chia phải chạy nó dân riêng bác tên là bà chỉ dạy ra cả nhiên cao là bạn khơi cao là này cầm chỉ pui chứ đằng này đôi pi trên diêm tụi niêm bao pui bàn đông làm phai bàn xoay cho nó dạng là mình cầm mà này diêm tụi niêm bỏ cầm đó về nơi lời pui đằng ấy nhiên cao là đó này khi nào bà chỉ dạy ra cả nhiên nó khơi cao là này cầm đằng cá ọt tới này cầm ở khơi như mùi khơi vấn đề thà này phải chặt một bát để thua nó khơi cao là này cầm nó chia bạch chạy chẳng để ăn miên sạp tới xây tu phần tôi tới cao tê ru về tự nhiên sinh nhà sinh khao bị nhiên đó về ăn miên xây cao hết tới cao tiết tê được miên sầm nu nòng chặt cái diện mà cả bà sợ sẽ thành ở đất lực xạ xu nên là vậy đây là luật tới hết ăn cao tiết tê nên là chẳng được ăn miên ấy thật thấy tiếng tuột tu phần tôi tới cao tê bây giờ dây tam áp bị thòm nó đôi nu sạp tới cao nó là bài ở phùm đỏ cho ra hơn chẳng đó ở đây sân thị nó là bài phùm ác của sao vị bà hay chọn tại chặt bầm lưu dương ấy cột sao vị bà đây cho nó để chặt sen cái này cái nào vậy thì chọn tại chặt trong kháo hay là ở đây sân thị hàng đào mà chặt đi để cho cái này nó việc sen cái này chọn tại chặt lưu dương cứ của sao vị bà rồi ở đây sân thị đang của sao vị bà này và với anh này nó chọn tại đây của sao vị bà hay đó tới sạch không là bài ở phùm của sao vị bà rồi có thầm nu bàn chiên từ cả prom mà hạ cả tạ vị bà cái đấy đấy về mình bên chia mà ha vị bà nâng từ cao tề chẳng chỗ tệ chết nó được ba tệ tệ phiền kệ là luật rồi nhưng đây chân thế tứ là lời cam chia và chảy là ngày nhưng cổ sao vị bà phải thà chỉ phò là bỏ cổ sao là phò bẩn đó nụ dương group kia tầng o đó ngay là ngày cái tu về đây chân thị tầm bông nông tây này miệt ta đó cổ sao vị bà nó chỉ phò bẩn đó này rất là sài bон chia bài trái bàn ở miền Bắc Sơn Thị năng này hay ốp tham mà thì tăng thì tham của vàng nào năng này năng hay đào tới ba chữ diện này cả nhiên cả thằng tới về phổ biến thực thật là hàng năng này đi lúc đấy đào tới phiên thì nhiên rồi nhiên khơi để cả rồi luật tới vậy vậy miền thì cả rồi luật tới này tới sâu tới ở miền sào năng pasana nhiên miền cầm nọt đi cả tới sâu tới năng này hay đào tới chẳng tới miền An đi xong mùi tia thà chỉ bị tạ nịch cắn tệ bà bị trả cô phần nào là liệt bong á bà trả cô đó chỉ bị tạ nịch cắn tệ cái đây ó nông chỉ vật rồi nơi nhiên nó cứ ở miền Cam liệt bong à đây đây ó nông chỉ vật nó bị tôi mình tô mình nói mình shop mình to hết tại mau vì ơn ta là bong nó bị ở tiền á rồi miền tại ca rồi luật tây rồi mà đai khơi thì chặt côn tới sầm lạp chứ côn mũi pi 745 khơi nhờ lạp mùi bên 740 chẳng tới nó ngọc riết nó một tí miền đó đài chẳng tới vừa ở miền rừng không mà côn ti đọc mùi thả bàn nơi rô ha nên từ bà nhà để đăng thả vây vây để miền cả thay miền tại cả luật tây chẳng tới chẳng thì chẳng mùi đang chỉ vật nó vô chỉ ti phần thì thấy mình tô mình nói thì cứ vào bật chỉ sập đã mình thì nâng chỉ vật nâng mến mình thấy miền ti phần đó này miền ti phần cái mà tạ sọc
ហ្នឹងហើយវាសំខាន់ក្នុងការអប់រំចម្រើនវិបស្សនាគឺដោយសារមានទីពឹងក្នុងដំណើរឆ្ពោះទិសដៅនឹងឯងដែលធ្វើឲ្យមានកម្លាំងចិត្តហ្នឹងវិបស្សនាញាណហ្នឹងគឺថាជាឧបនិស្សយបច្ច័យនៃញាណក្នុងសន្តិបត្តិធ្វើឲ្យមានញាណក្នុងសន្តិបត្តិគឺព្រះនិព្វានអញ្ចឹងបានហ៊ានបរិច្ចាគហ៊ានទេសបងអ្វីទៅហ្នឹងមិនមែនដោយទុកទោមនោះដោយការអស់សង្ឃឹមអីទៅទេមិនមែនជាសេចក្តីទុកទេនៅក្នុងគោលគឺថានិព្វានអ្នកសបាយាបដិបទាអញ្ចឹងឯងមានបៃតិបាមកជាណាយតោសមសតិខន្ធធានឧទយបយ៉ាងណាលបតិបៃតិបាមកជាណាអមតាំងវិជាអ្នកតាំងគឺថាមានសង្ឃឹមមានកម្លាំងចិត្តហ្នឹងហើយសំខាន់តែមានវិបស្សនាញាណកើតឡើងមានទីពឹងណាហ្នឹងហើយអញ្ចឹងគឺមានការលះបង់ក្តីត្រេកអរក្នុងជីវិតហ្នឹងហ្នឹងហើយដល់ទៅទី3ហ្នឹងហើយទី2រាប់តាមលំដាប់ទី1ភវតិដ្ឋិបហានੰទី2សតិមុនណាហ្នឹងហើយសតិយុត្តបយុត្តាទី2ហ្នឹងហើយបានទី3មាននៅក្នុងអដ្ឋទៀតអត់មាន1ភវតិដ្ឋិបហានੰ 2ជីវិតនិកន្តបរិចាគោត្រូវហើយទី3បានសតិយុត្តបយុត្តាហ្នឹងហើយទី4សទ្ធាជីវិតាទី5ឧសកបហានੰទី6វិកតភយតាទី7ខន្តិសោរច្ចៈបដិលាភោបានទី8អរតិរតិសហនតាតិហ្នឹងហើយអត្ថានិសង្សាអានិសង្ឃ8ប្រការនៅក្នុងភង្គានុបស្សនាញាណភង្គានុបស្សនាញាណហ្នឹងវលបតੰហោតិណាបានដល់នៅភង្គានុបស្សនាញាណទៅមានអានិសង្ឃ8ប្រការហ្នឹងហ្នឹងហើយចឹងរៀបរាប់មិញត្រូវហើយណាបានសតិយុត្តបយុត្តាហ្នឹងទី3ហ្នឹងហើយសតិវាសពកាលយុត្តបយុត្តាបានន័យថាប្រកបដោយការប្រែងជាយាមក្នុងកុសលធម៌ហើយមានការចម្រើនឡើងប្រែងជាយាមឡើងក្នុងការសន្សំនៅកុសលធម៌ដោយចម្រើនបញ្ញាហ្នឹងសទ្ធាក៏ចម្រើនជាមួយគ្នាហ្នឹងឯងមានការជឿទុកចិត្តនៅលើកុសលធម៌ដោយជីវិតយើងលោកីយើងរស់នៅយើងជឿជាក់ថាយើងតែមានបាយទទួលទានបានរស់បានហើយមានទ្រព្យសម្បត្តិសម្រាប់រស់នៅអញ្ចឹងណាហ្នឹងហើយយើងនិយាយទៅរៀបវាណាអ្នកគ្រប់គ្រងផ្ទះហ្នឹងហើយបាប់ចិត្តក៏លោកដឹងបណ្ឌបាតអីផ្សាយ4អញ្ចឹងបែរតែយើងនិយាយធំដុំតិចមកក៏រៀបវាហើយចាំបាច់ត្រូវមានប្រាក់ហ្នឹងហ្នឹងហើយតែយើងរស់នៅសប្តាហ៍យើងជឿជាក់ថាតើមានប្រាក់បានយើងអាចរស់នៅបានណាហ្នឹងហើយជីវិតមនុស្សយើងហើយមានប្រាក់ហ្នឹងក៏យើងខំធ្វើការតែការងារប្រះចាក់ទោសទៀតហ្នឹងហើយតែលួចទៅប្លន់គេបានម្ដងមកការអីហ្នឹងវាមិនរួចផុតពីទុកលំបាកទុកទោសអីទៅទេអញ្ចឹងយើងត្រូវធ្វើការងារសមាអាជីវោហ្នឹងយើងជឿទុកចិត្តនិយាយតាមថាមានទ្រព្យសម្បត្តិទៅយើងរស់នៅបានល្អបានសំណុកបានសុខបានស្រួលអញ្ចឹងអាហ្នឹងអញ្ចឹងយ៉ាងណាមិញអាហ្នឹងគេថាព្រៀបទេណាក្នុងដំណើរជីវិតយើងទៅមុខយើងជឿជាក់ច្បាស់ថាតើមានបុណ្យកុសលអញ្ចឹងហ្មងណាហ្នឹងហើយអាហ្នឹងសទ្ធានោះចម្រើនឡើងជាមួយនឹងបញ្ញាដឹងហេតុផលនៃដំណើរជីវិតហ្នឹងហើយគឺថាទាំងក្នុងបច្ចុប្បន្នហ្នឹងក៏មានសេចក្តីសុខតាមផ្លូវចិត្តអរិយទ្រព្យហ្នឹងធ្វើឲ្យចិត្តហ្នឹងមានសេចក្តីសុខជាស្ងប់មិនដៅកាហាយមិនកវល់កវាយមិនអន្ទះអន្ទែងណាសភាពនៃចិត្តហ្នឹងមានសេចក្តីសុខច្រើនដោយសារតែកុសលធម៌ចម្រើនឡើងហ្នឹងសេចក្តីសុខក្នុងបច្ចុប្បន្នហ្នឹងក៏ត្រូវពឹងនៅលើកុសលធម៌ហ្នឹងឯងពឹងបញ្ញាយល់ដឹងការពិតនៃជីវិតហ្នឹងមិនចេះតែតោមនោះក៏ទូតោះមិនចេះតែទៀមទាអីទៅទេជាមួយនឹងទ្រព្យសម្បត្តិអីហ្នឹងក៏សេចក្តីសុខជាមួយគ្នានឹងសន្តោសអត់ធន់រស់នៅបានជាមួយនឹងរបស់ងាយហ្នឹងឯងវាដូចថារបស់ងាយដូចយើងទឹកបរិសុទ្ធអីចឹងទឹកសាបទឹកជាយើងទូទានអាចរស់បានអញ្ចឹងយើងមិនចាំបាច់ដល់ថា
គ្រឿងសង្វឹងសូរ៉ាមេរ៉ៃអីតលតែរបស់នឹងថ្លៃអីចឹងនឹងព្រៀបចឹងហ្នឹងហើយរបស់ធម្មតាងាយទឹកសាបទឹកសុទ្ធនឹងអាចឲ្យយើងរស់បានហ្នឹងហើយយ៉ាងណាមិញថាប្រភេទនៃជីវិតនេះជាមួយនឹងរបស់ងាយដែលអាចរស់បានកាលណាបើកំណត់ដឹងថាជីវិតនេះវាយកត្រឹមរស់ឲ្យខ្លឹមសារនៃក្តីសុខនៅលើផ្លូវចិត្តដែលមិនកើតទុកអញ្ចឹងវាតលតែចិត្តនឹងឯងមានការចេះដឹងហ្នឹងគឺកុសលធម៌ឲ្យក្តីសុខក្នុងបច្ចុប្បន្នហ្នឹងឯងចឹងហើយត្រូវការកុសលធម៌ហ្នឹងជាកម្លាំងក្នុងដំណើរដែលត្រូវអប់រំចម្រើនអរិយមគ្គឲ្យសម្រេចលោកបត្តរៈហ្នឹងគឺត្រូវមមតំហើយហ្នឹងហៅថាសតិយុត្តប្រយុត្តាទី3ហ្នឹងហើយហើយទី4សទ្ធាណាទី3សតិសតោសតិឲ្យដល់មកទី4នេះសទ្ធាជីវិតាខ្លីតែប៉ុណ្្នឹងទេហ្នឹងហើយសទ្ធាជីវិតាគឺថាការចិញ្ចឹមជីវិតនឹងបរិសុទ្ធហ្នឹងហើយសទ្ធាជីវិតាណាហ្នឹងដូចសទ្ធោទនៈអញ្ចឹងហ្នឹងហើយបាយបរិសុទ្ធបាទសេរីសទ្ធោទនៈហ្នឹងអញ្ចឹងគឺក្នុងបញ្ញាញាណដែលចម្រើនឡើងហ្នឹងធ្វើឲ្យមានការលះបង់កិច្ចការងារដែលប្រព្រឹត្តទៅដែលមិនបរិសុទ្ធហ្នឹងព្រោះវាអត់មានពិសេសអីសម្រាប់ជីវិតហ្នឹងជាខ្លួនឯងគ្រប់គ្រងដើម្បីនឹងទៅបៀតបៀនជីវិតសត្វដទៃអីទៅនោះទេហ្នឹងហើយមានអានិសង្សឲ្យមានជីវិតរស់នៅបរិសុទ្ធក្នុងអាជីវៈហ្នឹងអាហ្នឹងពុទ្ធបរិស័ទយើងមានបញ្ញាតាមលំដាប់ហ្នឹងអញ្ចឹងណាទោះជាមិនទាន់ដល់វិបស្សនាញាណថ្នាក់ខ្ពស់អីប៉ុន្តែយើងត្រូវដឹងថាមានបញ្ញាហើយបានយើងអាចគិតថាត្រូវចិញ្ចឹមជីវិតឲ្យបរិសុទ្ធនេះហ្នឹងហើយត្រូវរក្សាខ្លួនឲ្យជាការរក្សាដ៏ល្អហ្នឹងរក្សាជីវិតរស់នៅគឺមួយថ្ងៃសំសេចក្តីល្អអប់រំទូមានចិត្តឲ្យមានការចេះដឹងឲ្យមានបរិញ្ញាហ្នឹងសម្រាប់មួយថ្ងៃហ្នឹងត្រូវការរស់នៅឲ្យប្រសិទ្ធៈទោសពីលោកនេះហ្នឹងហើយមិនសំទោសពេកមិនសំរឿងរ៉ាវអីក្នុងការរស់នៅទេគឺថាសំខាន់ប្រព្រឹត្តប្រប្រងថែរក្សាចិត្តខ្លួនឯងហ្នឹងដោយរក្សាកូនតូចអញ្ចឹងណាកូនតូចមានដែលនឹកឃើញថានឹងឲ្យទៅមានបានអីណានៅតូចគ្រាន់តែថាបានបើកដោះម្ដាយឆ្អែតគេងលក់តែប៉ុណ្្នឹងឯងយើងនៅតូចមិនបាននឹកឃើញថាត្រូវធ្វើអ្នកមានអ្នកបានអីណានៅតូចណាហ្នឹងគ្រាន់តែក្នុងន័យព្រាតដែលថាការដែលយើងត្រូវរក្សាចិត្តហ្នឹងដោយកូនតូចអញ្ចឹងហើយបើកដោះហ្នឹងគឺប្រកម្មដ្ឋានដូចទឹកដោះអញ្ចឹងក្នុងការដែលយើងអប់រំចិត្តដោយក្តីស្ងប់និវរណធម៌ហើយនឹងបញ្ញាចម្រើនឡើងហ្នឹងដូចទឹកដោះម្ដាយអញ្ចឹងហ្នឹងហើយអញ្ចឹងសភាពនៃចិត្តហ្នឹងអត់មានទៀមទីអ្វីក្នុងលោកហ្នឹងទេហ្នឹងឯងសភាពនៃចិត្តហ្នឹងចូលនៅក្នុងការដែលមានបញ្ញាចម្រើនឡើងហ្នឹងហ្នឹងឯងហើយយើងនិយាយគ្នាស្ដាប់បានដោយសារថាយើងមានទិសដៅនៅក្នុងលោកហ្នឹងពិបាកស្ដាប់នេះមកពីក្នុងជីវិតហ្នឹងវាបំណងប្រាថ្នាជាមួយតែសម្បត្តិក្នុងលោកហ្នឹងទៅហើយត្រូវរស់នៅបន្ទាប់ពីរស់នៅហើយត្រូវមានការរីករាយសប្បាយត្រូវមានការបង្អួតបង្អជាមួយនឹងសម្បត្តិក្នុងលោកហ្នឹងបង្អួតបង្អគ្នាឯងហ្នឹងហ្នឹងស្គាល់គ្នាអីហ្នឹងវាមានសភាពតែប៉ុណ្ណឹងដែលត្រូវការរបស់ហ្នឹងវាអត់មានដឹងថាមានស្អីពិសេសសំខាន់ខ្លឹមសារសម្រាប់ជីវិតលើសពីហ្នឹងទេហ្នឹងហើយពុទ្ធបរិស័ទយើងសិក្សាមកបែរទៅជានឿយណាយហ្នឹងសម្បត្តិនៅក្នុងលោកហ្នឹងទៅវិញដោយសារយើងដឹងថារបស់ទាំងអស់ក្នុងលោកហ្នឹងវានៅក្នុងការប្រែប្រួលវាមិនរួចពីសេចក្តីរវល់មិនរួចពីទុក្ខលំបាកហើយការអស់ទិដ្ឋិតណ្ហាហ្នឹងមានយើងមកចាប់បានត្រង់ដែលថាការអស់ទិដ្ឋិតណ្ហាជាទីពឹងនេះមិនមែននៅក្នុងសេចក្តីសម្គាល់មានខ្លួនយើងបានអីទេណាប៉ុន្តែវាអស់អាសេចក្តីប្រកម្មតែមានខ្លួនយើងនេះថ្ងៃយើងមានតែស្ដាយអីព្រោះតួទិដ្ឋិទេអាសេចក្តីប្រកាន់ខ្លួនយើងទិដ្ឋិមានឫសគល់សម្បយុទ្ធធัวអវិជ្ជាទៅតែមានតែស្ដាយអីមានស្ដាយខ្លាចអស់ទិដ្ឋិហ្នឹងឯណាដូចរោគអញ្ចឹងណាយើងមិនស្ដាយរោគទេណាហើយអារោគហ្នឹងរោគធ្វើឲ្យញៀនញ៉ាមជាមួយគ្នានឹងរបស់ក្នុងលោកហើយសម្បត្តិក្នុងលោកហ្នឹងវាជាសម្បត្តិរបស់មេទៀតវាដូចជាត្រូវខ្ចីត្រូវបុលត្រូវជាពាក់វគ្គវិនរបស់ក្នុងលោកហ្នឹងទៀតដោយសារតែរោគហ្នឹងហើយវាត្រូវជំពាក់បំណុលក្នុងលោកហ្នឹងហើយរបស់ក្នុងលោកហ្នឹងសិតតែរបស់មានបំណុលរបស់មេហ្នឹងហើយអញ្ចឹងយើងមិនស្ដាយទេអារោគទិដ្ឋិតណ្ហាហ្នឹង
ហើយយើងដឹងថាការអស់ទិដ្ឋិបញ្ហាហ្នឹងមានដោយបញ្ញាចម្រើនឡើងដឹងអត្តភាពហ្នឹងដឹងជីវិតហ្នឹងតាមសេចក្តីពិតដឹងរូបដឹងនាមហ្នឹងឯងតាមសេចក្តីពិតហ្នឹងធ្វើឲ្យទិដ្ឋិប្រកាន់ខុសហើយនឹងតណ្ហាដែលតាំងនៅក្នុងឋានៈស្មើនឹងទិដ្ឋិរហូតដល់ទៅតណ្ហាមាននេះដែលមានអវិជ្ជាជាឫសគល់ហ្នឹងគឺអស់ទៅបានដោយសារតែការកំណត់ដឹងសេចក្តីពិតនៃជីវិតហ្នឹងជីវិតហ្នឹងតែកាលណាដឹងតាមសេចក្តីពិតទៅវាត្រូវអស់សេចក្តីប្រកាន់ណាការដែលត្រូវចាប់ប្រកាន់រូបធម៌នាមធម៌ក្នុងជីវិតហ្នឹងវាត្រូវរលត់អស់ទៅដោយការតែដឹងសេចក្តីពិតហ្នឹងឯងដឹងសេចក្តីពិតហ្នឹងវាមានប្រព្រឹត្តទៅបរិច្ចាសមុបាទធម៌ជាទុក្ខសមុទយៈហើយសេចក្តីពិតដែលជាការអស់ទុក្ខនេះការដែលដឹងទុក្ខដឹងការរលត់ទុក្ខដឹងការអស់ទៅនៃទុក្ខការដឹងហ្នឹងណាវិជាហ្នឹងញាណហ្នឹងណាហ្នឹងឯងដែលថាជាការដឹងក្នុងសច្ចធម៌ហ្នឹងដែលធ្វើឲ្យសេចក្តីប្រកាន់ហ្នឹងគឺថារលត់អស់ពីចិត្តហ្នឹងឯងហើយនឹងឯងជាទីពឹងអស់សេចក្តីប្រកាន់អស់ទុក្ខដែលកើតមកពីការប្រកាន់ហើយវត្តដល់ទុក្ខព្រោះការប្រកាន់វានាំឲ្យកើតកម្មជាបច្ច័យអញ្ចឹងវត្តដល់ទុក្ខដែលកើតពីកម្មកិលេសហ្នឹងក៏ត្រូវមិនមានហ្នឹងឯងហ្នឹងដែលញាណនៃពុទ្ធបរិស័ទយើងតែមានញាណក្នុងសន្តិបត្តិជាទីពឹងធ្វើឲ្យមានកម្លាំងចិត្តហើយមានជាទីអាងណាហ៊ានលះបង់ហ៊ានចោលអ្វីៗក្នុងโลกហ្នឹងហើយហ៊ានចម្រើនកុសលធម៌ហ្នឹងឯងដោយជឿជាក់មិនសង្ស័យក្នុងកុសលធម៌ហ្នឹងមានការរស់នៅបរិសុទ្ធចឹងទៅហ្នឹងឯងបានទី5ហ្នឹងឧសកបបហានាំងមានបហានាំងមួយជាទី5ទី1ភវតិថិបហានាំងទី2ជីវិតនិកន្តៈបរិចាគោហ្នឹងឯងទី3សតិយុត្តបយុត្តាប្រែបានហើយតាមហ្នឹងណាហ្នឹងឯងហើយទី4នេះសុភាជីវិតាទី5នេះឧសកបបហានាំងហ្នឹងឯងលះបង់នៅអាការខ្វល់ខ្វាយក្នុងការធ្វើបាបហ្នឹងឯងវាអត់មានការខ្វាយខ្វល់អីព្រឹកទៅជាបាបផ្សេងទេឧសកបហ្នឹងវាខ្វល់ខ្វាយខ្វាយព្រោះតេតងទៅនឹងការប្រកាន់ជីវិតហ្នឹងខ្វល់ខ្វាយធ្វើអីដើម្បីខ្លួនឯងហ្នឹងហ្នឹងឯងមេរោគខ្លាំងណាស់ប្រកាន់ខ្លួនឯងហ្នឹងហ្នឹងហើយយើងកំណត់រូបធម៌នាមធម៌អញ្ចឹងទៅយើងមកឃើញថាការដែលមិនប្រកាន់ខ្លួនយើងហ្នឹងទៅវាអស់រឿងមិនមែនអស់តែមួយរឿងហ្នឹងទេរឿងស្អីទៀតក៏វារសាយរសាត់បាត់ទៅតាមហ្នឹងព្រោះរឿងវាដោយសារតែយើងសម្គាល់ថាខ្លួនយើងហ្នឹងអ្នកដឹងអារម្មណ៍ហ្នឹងឯងដល់ដឹងអារម្មណ៍ទៅមានលៀបអត់លៀបមានយោអត់យោយើងហ្នឹងអ្នកទទួលហ្នឹងឯងសរសើរនន្ទាសពទុកហ្នឹងអញ្ចឹងទៅដល់ទៅថាជាក់ស្ដែងមានតែវិញ្ញាណដែលដឹងអារម្មណ៍ហ្នឹងអញ្ចឹងមិនប្រកាន់វិញ្ញាណហ្នឹងអញ្ចឹងក៏រលឹកវិញ្ញាណដែលដឹងអារម្មណ៍ហ្នឹងរឿយទៅដែលកំពុងនៅរស់ហ្នឹងនៅវិញ្ញាណហ្នឹងហ្នឹងឯងអត់វិញ្ញាណធ្វើម៉េចយើងឥឡូវលឺទៅបាបណាតួលឺហ្នឹងតួវិញ្ញាណហ្នឹងការរស់នៅហ្នឹងគឺប្រកបជាមួយនឹងវិញ្ញាណហ្នឹងឯងជីតន្ត្រីហ្នឹងហ្នឹងឯងលឺហើយក៏ដឹងរឿងទៅនាមធម៌ហ្នឹងឯងហើយដែលស្លាប់ហ្នឹងគឺវាអត់មានវិញ្ញាណហ្នឹងហ្នឹងអញ្ចឹងដែលនៅរស់ហ្នឹងគឺនៅវិញ្ញាណហ្នឹងឯងហើយវិញ្ញាណហ្នឹងអត់ចាំបាច់ខ្វល់យើងថាឲ្យទៅនិព្វានឲ្យបានលក្ខផលអីទេវិញ្ញាណប៉ុណ្ណាកុសលអកុសលវិបាកកិរិយាអីហ្នឹងប៉ុណ្ណាប៉ុណ្្នឹងឯងវាអត់ចាំបាច់ទៀមទាឲ្យវិញ្ញាណនឹងបានស្អីរហូតបានមគ្គផលនិព្វានដូចយើងត្រូវការឲ្យខ្លួនយើងបានមគ្គផលនិព្វានអីចឹងហ្នឹងឯងដោយសម្គាល់តែមានខ្លួនដល់តែយើងចូលក្នុងបរិបទាផ្លូវទៅព្រះនិព្វានទៅដែលបានព្រះនិព្វានហ្នឹងគឺអស់សេចក្តីប្រកាន់ហ្នឹងទេតើលះសេចក្តីប្រកាន់ហ្នឹងដោយវិបស្សនាហ្នឹងដូច្នេះវាលះអាការដែលតាមតឹងក្នុងសភាពដែលថាឲ្យខ្លួនឯងបានមគ្គផលនិព្វានហ្នឹងណាវាលះអាសភាពតាមតឹងដើម្បីឲ្យខ្លួនឯងអ្នកបានណាទៀមទាឲ្យខាងតែបានត្រូវការធ្វើម៉េចឲ្យបានណាហ្នឹងឯងហ្នឹងដំណើរទៅព្រះនិព្វានហ្នឹងគឺទៅរកអស់អាសេចក្តីប្រកាន់ខ្លួនឯងដើម្បីឲ្យបានស្អីមិនមែនត្រឹមតែក្នុងโลกហ្នឹងបានមគ្គផលនិព្វានហ្នឹងក៏អត់ចាំបាច់ថាឲ្យខ្លួនឯងអ្នកបានស្អីពីព្រោះខ្លួនយើងអ្នកបានហ្នឹងវាអត់មានណាដែលថាព្រះពុទ្ធអង្គសម្ដែងថាអ្វីមិនមែនរបស់អ្នកទាំងឡាយហ្នឹងមកពីអត្តាយើងហ្នឹងវាអត់មានណាហ្នឹងហើយអ្វីកាយនេះមិនមែនជារបស់អ្នកទាំងឡាយទេក៏មិនមែនជារបស់អ្នកដតីដែរហ្នឹងមកពីអត្តាយើងអត្តាអ្នកដតីវាអត់មានវាមានវិញ្ញាណដឹងអារម្មណ៍ហើយវេទនាសោយហ្នឹងណាហ្នឹងហើយវាមិនមែនថាមានខ្លួនយើងហើយយើងអត់មានអីទេក្រលហេមហាមមិនមែនទេអត់មានអ្វីជារបស់យើងហ្នឹងគឺមកពីតួយើងដែលជាម្ចាស់ហ្នឹងវាអត់មានហ្នឹងហើយវាមានតែរូបធម៌ដែលវាបានជាទីអាស្រ័យនៃនាមនេះដែលរស់នៅរាល់ថ្ងៃហ្នឹងណាហ្នឹងឯងរូបហ្នឹងមហាពុទ្ធរូបដូចកមួនទៀនរួចទៅវាមានវត្ថុរូបដែលកើតពីកម្មហ្នឹងដូចបច្ឆេះទៀនរួចទៅវិញ្ញាណហ្នឹងដូចអណ្ដាតទៀនហ្នឹងតែប៉ុណ្្នឹងឯងជីវិតយើងរស់នៅហ្នឹងរលត់ពេលណាពេលហ្នឹងឯងដូចទៀនកំពុងឆេះអញ្ចឹងហ្នឹងឯង
chẳng xây đêm phong thế cứ đã tiến chẳng nào mấy chỉ vật chẳng phong rốt cứ vì nhiên để đăng là rom như này rồi lật bàn rồi tôi còn nọt bàn đó là vì nhiên để đăng là rom nó cứ vì nhiên là thiệt đó là này hay đào từ thì của muối vị cả tạ phê giờ ta đó là này để pra chạm phê từ vị cả tạ phê giờ ta nó tới thì trầm pí khăn tế sao rạch chắc là đệ liệp hồ thì phẩm bấy là tệ xã hạ nợ ta tệ này phổ vệ tịch thắc và hà năng nó chọt hiện đó hay chi tạ nịch cầm tệ bà đi trà cô chọt hiện để sạch tì tập ca đọc lìa tới giọt tạ bị giọt ta để sạch thia chi bị ta sọc cặp và hà năng vị cả tạ phê giọt ta khăn tệ sao để chập và đệ liệp hô là tệ xã hạ nợ ta bạn đây thà ọt thuần ọt tròm cột sừng cọt nơi ca sờ lạnh sọp cọp to nữa là tệ là mình trade on với sọp á là tệ sờ lạnh tình chất trade on nè ti phẩm bấy đó nè ti phẩm bí hành tệ sao để trả để liệp hô cả bạn đào Trung Quốc nơi hành tệ sao để trả hành tây đây ọt thuần chỉ mùi năng là rom để chôn một đó chỉ vật dơ nè thời miền đây ọt thuần chia diêm ông thua bậc hành tây năng chôn có ác tổ xạ đấy chôn có vi rịa bật tây năng này ông trung sầm đại vi rịa nó cứ tình trạng trap dương thà bật tây miền ốc xã bật tây miền rom á riêng để dân tây chia diêm năng này và ọt miền ốc xã ấy không chỉ vật thế và ông sầm đại vi rịa thôi ấy nó còn bảo dân kia là to chỉ mùi ốc xã này chỉ vật á để dân tây mặt tây o năng ca để dân ọt thuận ban chia diêm ban năng này năng cái chia chùm này đăng á thầm đá tu tới dân người ta chăm tại tô mình no chăm tại to thì mùi năng là vậy vậy là mình đôi chặt á năng này năng miền trục nia thằng o năng ai nụ giờ miền riêng pin chặt miền riêng to chặt năng này tại đó thì dân châu mà áp rung năng là sa đấy dân ra đến đất thà bố tự ông sầm đại cả bà đọc đấy chi diêm mà mấy bạn kia bà ông đánh đấy chi diêm mà nông cô thị bạc cái thua lơ sợ tệ thì là sợ tệ miền là phẩm bay vậy lòng sợ tệ tháng buồn năng này hay sợ tệ nông entry nông phải lệ nông cô trang kiện nông ở đây giờ mẹ buồn tiền hay bảo vì gì miền sầm mập thiên buồn hết miền vì giật thì bạc mũi tiền rồi năng này chị atiba đó chị tì tăng này đây sầm ra chứ atiba bạn trẻ ở trường nó chỉ tì tăng này chỉ đây sầm ra thị năng này chẳng tiện vì vợ chợt tại vàng xà đó nó giống lơ lại năng mùi nòng thì bà nó ở miền sật tệ năng này hay entry phải lẹ bộ trang kệ đây giờ mẹ miền sật tệ miền vì vợ mà đôi khi này hay buồn thằng đào nó tới tháng 4 hay đào tới mà thiên 4 vì vợ chẳng vì vợ lắm miền bồng buồn nọ ông thua vì vợ chơi được sắc nữa đại tu chia bồ thị bạc giờ thua chả nào này giống bố bố ông trong đây cả đo sai nơi đây tốc nông gì vết ta sẽ đây tốc miền tại cả đo sai đây tốc đầm bấy ti bằng phật tốc cả rùi phật chạ tốc sầm bát bao dương đó nè dân complete thật sầm bát bao dương miền ti bằng phật tốc á cái này tiền đó này đôi thà còn ai thà chết để mơ nghe luôn dân đặt luôn dân on tiệp sao ấy đó nên này từ dân sắc xa ở trong rưỡi tới thà miền cầm lăng miền ca che đăng hay đăng luôn dân thà ai từ tua sầm bát trên tiền đăng bàn đằng này hay sầm bát trên tiền đó cái thà dân vậy thà chỉ mua đọ rồi bỏ trên miền phía thà mua đọ sầm bát dân đó sầm bát trên tiền ti bằng phật tộc chia sầm bát bao dương đó miền là ngày đại dân trăng trai chi chia diêm đôi cặp chia diêm chi chứ á cả chi nó cái đây chia diêm là ngày là không bằng cả sâu đó chi là ngày
គឺដីជាយាមជីដោយចោត្រាហ្នឹងគឺតួបញ្ញាហ្នឹងហើយហើយគូជាមួយសទ្ធាដូចថាដៃកាន់ដងចបសម្រាប់ជីកអញ្ចឹងហ្នឹងហើយបើនិយាយពីមេតបវិញគឺកាន់ដាវគឺបញ្ញាហ្នឹងអញ្ចឹងទៅសទ្ធាជាដៃហ្នឹងហើយយើងមានសទ្ធាទទួលយកអាវាតរបស់ព្រះអង្គទទួលយកពធហ្នឹងព្រះអង្គសម្ដែងឲ្យបញ្ចេញសទ្ធាមកទទួលយកពធហ្នឹងណាដូចថាទទួលយកប្រខណ្ឌទៅប្រយុទ្ធជាមួយនឹងកិលេសមេអញ្ចឹងឬក៏ទទួលយកចបជីក្នុងវម្មិកសោតហ្នឹងជីដោយបញ្ញាពិចារណារូបកាយហ្នឹងរហូតដល់ទៅយកបាបយកអកុសលចេញអស់ទៅសម្រាប់ព្រះរហ័តហ្នឹងណាហ្នឹងហើយហ្នឹងគឺនៅលើសមត្ថភាពរបស់យើងដូច្នេះយើងរស់ស្អីក្នុងលោកហ្នឹងយើងដឹងរស់គ្រាន់តែសម្រាប់រស់ប៉ុន្តែអ្វីដែលរួចផុតបញ្ហាទាំងពួងដោយយើងប្រកខាងដើមយើងស្ដាប់បានហើយណាអ្វីក្នុងលោកហ្នឹងមិនមែនរបស់អីដែលយើងដូចថាយើងលះបង់យើងចោលមិនបានទេគ្រាន់តែថាវាអាស្រ័យសេចក្តីទុក្ខបានវាត្រូវការរស់សេចក្តីសុខក្នុងលោកហ្នឹងប៉ុន្តែឥឡូវយើងមករកការមិនមានទុក្ខនេះហ្នឹងហើយដែលជាទិសដៅរបស់យើងហ្នឹងការមិនមានទុក្ខហ្នឹងមានហ្នឹងហើយដូច្នេះយើងមិនចាំបាច់ខ្វាយខ្វល់រស់ស្អីក្នុងលោកហ្នឹងដើម្បីជាទីពឹងទេមកល្មមគ្រាន់តែថាអាចរស់បាននេះទីពឹងរបស់យើងគឺការមិនមានទុក្ខគឺមិនមានសេចក្តីប្រកាន់មិនមានអត្តភាពមិនមានភពហ្នឹងហើយហ្នឹងហើយអញ្ចឹងរៀបរាប់ក្នុង8ហ្នឹងទៅរាប់មើលឲ្យតែចាំចំណាំដូចថាយើងមានសទ្ធាមានទំនុកទុកចិត្តនៅលើធัวហ្នឹងដែលជាអានិសង្សរបស់បញ្ញាហ្នឹងប្រមូលដូចថាយើងបានខ្លះតែវាមិនតាន់គ្រប់គ្រាន់បបោអីប៉ុន្តែថាធ្វើឲ្យយើងជឿជាក់បញ្ញាចម្រើនឡើងហ្នឹងធ្វើឲ្យទី1ប្រវត្តិទិដ្ឋិបហាnăngហ្នឹងហើយដែលមិនងាយលះបង់បានទេនៅអត្តានុទិដ្ឋិហ្នឹងតែតែប្រកាន់អត្តាហ្នឹងស្លាប់ទៅសូន្យឬក៏កើតទៀតចឹងទៅហ្នឹងហើយដល់យើងបានសម្មាទិដ្ឋិដឹងបដិច្ចសមុបបាទធัวណាហ្នឹងហើយលះអត្តានុទិដ្ឋិបានទៅដើមទុនធំណាស់ក្នុងវិបស្សនាហ្នឹងរួចទៅក៏លះដល់តទាំងកបហាណៈដើមទុនដែលនាំឲ្យសម្រេចលោកតរៈធัวអរិយមគ្គសោតាបត្តមគ្គហ្នឹងហើយទី2ជីវិតនិកន្តបរិចាគោលះបង់ក្តីត្រេកអរក្នុងជីវិតហ្នឹងហើយលោកឲ្យមានទុកទោសច្រើនណាជីវិតណាសម្បុកនៃរោគជំងឺស្រាប់គ្រប់ជាទីធ្លាក់ចុះនៃជារាមរណៈហ្នឹងហើយមានបញ្ហាមានឧបសគ្គហើយបញ្ញខណ្ឌហ្នឹងជាអ្នកសម្លាប់ទៀតសត្វលោកតែងស្លាប់វាទុកទោសច្រើនហ្នឹងហើយយើងស្រឡាញ់ពេញចិត្តខ្លួនយើងចឹងទៅហ្នឹងហើយវាជាប់ជំពាក់រហូតមកដល់យើងពិចារណាដល់ទៅដឹងថាវាអត់មានជាអត្តាតួខ្លួនយើងទៅយើងកាន់តែក្រៀកហ្នឹងហើយជាមួយគ្នានឹងអ្វីៗដែលជាទុកជាទោសហ្នឹងទីពឹងរបស់យើងគឺការមិនប្រកាន់ហ្នឹងហើយការអស់សេចក្តីប្រកាន់ទោះជាអត្តភាពនៅមានក៏ដោយនៅតែអត្តភាពទៅតែការមិនប្រកាន់នេះហ្នឹងហើយជាទីពឹងហ្នឹងហើយសេចក្តីប្រកាន់ឈប់កើតឡើងណាហ្នឹងហើយឈប់កើតកើតក្នុងចិត្តឈប់កើតគឺក្នុងចិត្តហ្នឹងទៅជាចិត្តវិវេកទៅហើយចិត្តវិវេករបស់ព្រះរិយបុគ្គលឈ្មោះថាបានឧបធិវិវេកហ្នឹងទៅទៀតហ្នឹងហើយទី1ប្រវត្តិថេបហាnăngទី2ជីវិតនិកន្តបរិចាគោទី3សតិណាយុត្តវិយតាគឺថាប្រកបជាយាមក្នុងកុសលធម៌សពកាលទី4សទ្ធាជីវិតាជីវិតបរិសុទ្ធក្នុងអាជីវៈក្នុងការងារហ្នឹងការងារជាព្រះដែលសម្រាប់ជីវិតរបស់យើងការចិញ្ចឹមជីវិតក៏នៅលើការងារសំខាន់ការងារប្រសិទ្ធៈទោសហ្នឹងហើយមនុស្សសាងការងារសាងមនុស្សឲ្យបានទៅជាអរិយបុគ្គលដោយសារតែកិច្ចការងារហ្នឹងឯងសំខាន់ការងារអញ្ចឹងទី4ហ្នឹងគឺថាសទ្ធាជីវិតាទី5ឧសកបបហាnăngលះបង់ការខ្វល់ខ្វាយក្នុងការធ្វើបាបផ្សេងសភាពនៃចិត្តជាបាបជាអកុសលអីហ្នឹងណាមិនខ្វាយខ្វល់ដោយថាពាក់វគ្គវិនអីដែលនាំឲ្យចិត្តជាបាបជាអកុសលចម្រើនទៅនោះទេការខ្វាយខ្វល់ឲ្យចិត្តខ្វល់ចិត្តរវល់ណាហ្នឹងឯងគេថារក្សាចិត្តមានសេចក្តីសុខស្ងប់ច្រើនឡើងក្នុងជីវិតចាំថ្ងៃហ្នឹងឯងគឺទូនាទីក្នុងការរក្សាចិត្តឲ្យជាសុខរស់សេចក្តីសុខក្នុងជីវិតទៅទីបំផុតមកឃើញត្រង់រក្សាចិត្តឲ្យជាសុខហ្នឹងឯងចឹងហើយដល់ទី6វិកតភេយតា
ប្រាជ្ញាភ័យហ្នឹងឯងភ័យរឿងអីហ្នឹងផ្សេងហ្នឹងហើយទី7ខន្តិសោរិច្ចៈណាបដិលភោបានដោយចំពោះនៅខន្តិសោរិច្ចៈក្តីស្ងប់ស្ងៀមខាងក្នុងដោយក្តីត្រេកអរស្ងប់ស្ងៀមដោយស្ងប់ក្នុងចិត្តហ្នឹងឯងបើតេតងនឹងកម្លាំងញាណដែលចម្រើនឡើងនឹងឯងហើយបានទី8ហ្នឹងអរតិរតិសហនតាតិហ្នឹងឯងហ្នឹងខ្ញុំណារលឹកឃើញដល់អានិសង្ឃរបស់ទាំងកញ្ញាតហ្នឹងមកពីអានមើលក្នុងប្រតិរេគាថាមានអបទានអីផ្សេងទៀតតែរំលោងមកហ្នឹងហើយមើលក្នុងប្រតិរេគាថាទុក្ខនិបាតហ្នឹងឯងតនាងចតាបើកមើលតិចមើលពេកដក57 ទុក្ខនិបាតតពោ150 150ឃើញណាតើលេខគ្នា288ណាលេខគ្នា288កញ្ចាបៈខោមហេកេសិកាឃើញណាហ្នឹងហើយរៀនគាថាហ្នឹងតិចទៅទោះឲ្យយើងជ្រះថ្លាគិលានេះពេលហៈតុបលាទុនដៈមោលុភៈកេឆាមិបបតាំងអភិរូហយៈសង្ឃាដឹងនិក្ខបតវានៈបតកញ្ចៈនិកោជយៈសេលេខំភេសੰអត្តានੰតមោខន្ទាំងបតិរិយៈកន្លែងខំភេសੰអត្តានੰហ្នឹងគឺការសង្កត់សង្កិននៅខ្លួនគឺសន្តាននៃចិត្តហ្នឹងដោយអំណាចនៃញាណហ្នឹងបានជានឹកទៅដល់អានិសង្ឃរបស់ញាណហ្នឹងហើយពីទៅគេថាណាហ្នឹងហើយកញ្ចាបៈខោមហេកេសិកាណាទៅកេសិកាស្គមកេសិកាសិកាកញ្ចាបៈហ្នឹងដូចថាពិតមែនណាហ្នឹងឯងពិតមែនតែអញ្ចឹងណាហ្នឹងឯងពិតមែនតែខ្ញុំកេសិកាស្គមហ្នឹងឯងកញ្ចាបៈខោមហេហ្នឹងខោហេហ្នឹងនៅក្នុងក្តីកញ្ចាបៈហ្នឹងបញ្ជាក់ថាពិតមែនតែអញ្ចឹងហ្នឹងហើយពិតមែនតែខ្ញុំហ្នឹងកសិកាស្គមចឹងមែនអីមែនតែមិនស្គមមែនគិលានីហ្នឹងឈឺទៀតហ្នឹងហើយយើងមើលសភាពដូចថាកនាងចាស់ហ្នឹងហើយហើយយើងក៏ចាស់ដែរកុំឲ្យយំអួយហ្នឹងហើយហ្នឹងហើយឲ្យចិត្តយើងរឹងប៉ឹងដើម្បីលះបង់អាចាស់ហ្នឹងចោលទៅទៀតកុំឲ្យវានៅក្នុងក្តីប្រកាន់យើងណាយើងអ្នកចាស់រូបកាយហ្នឹងហ្នឹងឯងរូបឯសភាពនៃរូបហ្នឹងវាក្រំគ្រាហ្នឹងឯងហ្នឹងគឺបានតនាងចិត្តតានៅខាងក្រោមហើយចិត្តតាអញ្ចឹងហ្នឹងចិត្តតាហ្នឹងឯងពីលានីហើយតលហៈតុបលាប្រែតែកម្លាំងខ្សោយហើយខ្សោយហ្នឹងខ្សោយខ្លាំងទៀតមិនមែនខ្សោយតិចទេហ្នឹងឯងពេលហៈហ្នឹងប្រែថាច្រើនប្រែថាធ្ងន់ខ្លាំងហ្នឹងឯងពេលហៈណាមកពីពហុដែរពហុច្រើនពហុលេពហុបូកនឹងលេបល័យហ្នឹងឯងហើយលុបសអុកចេញទៅហ្នឹងឯងហើយលោជាឡមកហ្នឹងឯងទៅជាពេលហៈទៅពេលហៈតុបលាគឺថាកម្លាំងខ្សោយមែនទែនហ្នឹងឯងគិលានេះឈឺទៀតចាស់ឈឺស្គមឈឺកម្លាំងខ្សោយមែនទែនហ្នឹងឯងអញ្ចឹងកាន់ឈឺច្រត់ទុនដៈមេលុភៈណាហ្នឹងឯងទុនដៈឈើរបងឈើច្រត់ហ្នឹងអោលុភៈវាច្រត់ចុះហ្នឹងឯងអវៈហ្នឹងឯងអវៈលុភៈអវៈអោណាអោលុភៈហ្នឹងបានតែច្រត់ចុះមានដំបងគឺឈើច្រត់ហ្នឹងឯងទៅទុនដៈមោលុភៈណាក
kẻ cha mị thơ đầm na tới bạc tăng phi ru hay dẹ phi ru hay dẹ nó làm phnom á bạc tăng phi ru hay dẹ chuột chơi chuột làm phnom tiết làm phnom cái chỉ cột năng này miền thà hay miền áp tiền nông sản na của Phật ông một nấng bồi chia ca bọc bao năng này nhận lại miền lì bồi chia đập rệp chơi cái bột ca chia cân ở đây thôi năng này nông áp tiền tập vì bồi chia phải ti pram đuông màu nó được năng này miền hay đào từ chuột lại phnom chẳng tới đào lời phnom sang kia đắng nịnh khai bệ tòa nè đại cho này thằng quật sang kia đây là ngày rồi tới bắt được cành chắc nịnh coi chỉ dẹ thì coi chỉ dẹ cặp ba là ngày bắt được cành chắc nịnh coi chỉ dẹ đã sang kia đấy nó sang kia đắng nịnh khai ba nịnh khách sang kia đắng nịnh khai tòa nè nịch khẽ bé toa nè làm ở nó rằng kia đắng nịch khẽ bé toa nè rồi đấy này đã nơi rằng kia đấy nó dân cái này nực để lật đào sụp hiệp nè bu hết mình riêng phai qua ấy tới thế này bật từ đào sờ bò sật cái đó mình sai mong chặt ấy ấy có cha rồi na rù cài nâng cam mà than nâng nơi từ nông sơ là mà thị bà nhà này này đã sang kia đầy tới dân ra là nó cái lớp tam tập hiệp côn đó là ngày côn bò từ niên chặt ta nâng là ngày nợ tới chia ra nông chi vật là từ đầm bay rùi phật trả tục chia sầm bát riêng của ông riêng luôn nó cả rùi phật trả tục ở dân complete là ngày này cái nông bột thiên sự tệ thom miên sự tệ sang kia sự tệ là cả rùi phật trả tục nó là cái nông thom miên sự tệ mẹพอเรียนในเป็นยังดังตามระยะในประหยัดที่ทัวประหยัดที่ทัวนั้นก็ทำเรียนรู้สึกเตะนั้นนั่นแหละให้บานประตอดจงคราวเนี่ยบุญประตอดđó đằngนั่นนั่นแหละตอดตีมุ้ยเราดมรักมาเตียนมานั่นแหละcảnh trà bé khao mà hết kệ sẽ cả kỳ liềnนี้เป็นละฮะtốt bề lìa tại đó tình mình được nhom scom chư miền cực láng sao miền tên tuần đệ mồ lục hệ kẻ cha mỹ nhom cầm chui chuột là bạc tăng apiru hay gì nó là phnom ban đó có sang kia đăngในกระเป๋าตะวันเนี้ยปัจจัยจะนี่ก็จีเยะđặt sang kia đây tới có cặp bạc tới đấy có xe lê nó cứ mò phnom á năng ở miền Tây coi mấy là bẹt thà được bẹt thà coi là ngày xây lê nó ban đây là coi lời mò là ngày khám phê sân ta năng này khám phê sân nó cứ dùng cọt sực cân đời luôn cọt sực cân luôn đấy bẹt thà là phần chưa tí sân đan là chặt là ngày ta năng sân đan là chặt luôn ai nhớ đó cọt sực cân là ngày ban ta màu khăn tháng bát tê lì nè bát tê lì nó về bong đây cùng nuôi mà nghét á, tao màu khăn thang bát tê lì nó á, cùng nuôi nghét cứ bị chia ra này, bát tê lì nó có đẹp bong, này mà cái trái bát men tại nhom chỉ sấy scom, tại sĩ cám sấy scom á, vì liền đấy là miền trung ngữ, về là hạ tục về miền tầm lăng thoi khăng. Hay tuần đệ mồ lục hệ kẻ cha mỹ bạc tăng bị rồi dễ chuột tầm bón láng từ lời nùng hay sang kia đăng nịch cái bệ tòa nữa bàn đặt nơi sang kia đấy bạc cảnh chắc đi coi chỉ dễ làm cặp nơi bát hay coi được đạn ông vuông chó mà vừa nên phải lấy như là xây lê lời nùng xây lê nó được mọp nùng á mấy bạn đọc tập bài tầm màu khăn thang bạc tiền dễ nè tụm lê bát tê lì nó tụm lê là màu khăn thang nơi cụm nô mà nghét nó cứ màu hạt từ ban đấy sẵn cân nơi khuôn gọt cân nơi khuôn nó được đạn vuông cho nó vô cái đấy đi đẹp cái tha máu ta đòi ca tụm lê nơi cụm nô mà nghét cứ màu hạt nó ấy hay khăm phê sân gọt cân nhom nhi chắc chúng ta oi nơi cái lẽ để nom ơi miền ca cao to từ tiền nè ngày đau giờ đây giờ mẹ bàn cái lấy sự vật đã cầm vật đã bị bạc của vật đã nó mình cao to từ tiền nó đẹp là thá lộ chuyện thá mình cao to từ tiền nó đại cá sừng cọt sừng cân là ngày
này năng cần để năng cần lực ấy áp tiến lấy thế này nơi lòng bây đỏ chặt vào mùi nữa bùa sai sạch nữa mình tập đi bằng chặt đi bạc tê cả và đèn là lạng cả thì cái này nó mà lẹ lạ America phê gia bạc tiền lẹ lạ America nó cà bọc bó mê ly cà nụ ấy trong cá chia cần ở đây cái nò như là tiệt này tấn chăm tại phía kia bạn khơi bể bột chỉ bể sử dụng phu trong prascha thủ lý trong chia kỳ lệ nhóm ở miền chặt chỉ phá miền chặt thì kháng miền chặt trade o với nơi anh chỉ đi hết cái càng dốt nơi cầm rong cao và bóc từ buổi chia là bể sử dụng phu nhóm lệ bong riêng cái chia cái nò nhí ban từ cái trong tham ta và tấn đau từ sau là cam để nhóm bán phơi là o nước phong đôi ca trong con tốc nơi trên từ na nước phong nhóm bán chia mà hai xây nơi tây và riết sam sắt của mùi đó thì cái đây bật na đào chặt bọc nhóm rồi mình cào lớn tam sầm cua đó thì cái đây bật na nhóm bán chia cái mà xây nơi sẽ đặt chặt ở quạt đọc đó rồi bán từ xóm con cổ xó nhóm tay nhận tôi tới không phúc chẳng lai cổ xó là bọc nhóm rồi mình miên nhóm bán trôi từ càn nua ngày ní nhóm chỉ xây cua đào cá hồi chia trong sản na này bế sạc chặt bọt nòng cặp thì cây sẽ buôn làm pi phật cặp ní rồi hai để nhóm bán bồi chia rồi bột trong cào nó nhóm mình đại squat nơi tốc tệ ní chỉ pha ní cá bồi chia nơi cầm rong cá bọc bọc ngày ní cho miền chặt ra prascha nơi chặt để mua miền a sở vạ trong cung ở hơi là ní khúc mấy mình miền tiệt lời thì lấy từ lái nhầm ban đắp comply hơi khúc từng óc nhầm ban đo chào hơi nhầm chỉ lệ mình miền a sở vạ pro bán cắt nơi chầm nón đôi chỉ mê đầm đấy cắt đách nơi từng linh ao khi mà ở hơi năm sầm nặng nơi pro bút đập ra về chia bấy chầm ban đo hơi sạt na rồi bỏ tre bút chầm ban phơi hơi để xong tiền bút đi mâu khạc cùng bấy nào vì nhiều cùng mùi ní chầm ban phơi chia bà hơi tiếng sạt na rồi bỏ tre xong bút chầm của ban pro thì bật hơi lưu thá về niềng nẹt lạ America phía gần đây đặc biệt là giúp ban thẩm đấy nơi tiệt tha từ nít đôi cả cá được nè áp tiền này hay miền nô bà sợ chung chỉ quan này là dù dân bán sắp xa về thua ở vùng chặt tràn nằm hơi pe con chỉ đi sẽ lạnh slap rồi xa cột thằng chỉ là chó dân ai dùng đây tại để ta dùng bản tĩnh tôi rồi có sao sai vậy khác đào xã miền ở bạn xã thì xóm ở PK về từ nía hay là với thầm ở ruột đi sạch chè ruột chứ này ở ruột chẳng buồn mà số vì đường sạch chè ruột thầm ở ruột chứ này ở ruột chẳng buồn mà vì ruột nít với ở tận hà này chẳng là ruột chẳng buồn nó ruột hà đó này ruột phải chơi ruột ai ruột ấy nâng này mình cầm chặt băng nơi chìm nòng ca sẽ clean nòng phúc thế mình ai cầm chặt băng hai này chỉ đây tục thế bàn tay cả sẽ đặt vào thua chẳng tới bàn nơi thầm ở ruột ấy còn nằm ở miền thì đây tê cho nòng thầm ở ruột nấc bàn trôn mà đó cả ở tân là hà chứ là ở tục chẳng buồn này làm sao chẳng buồn nó to khía là thầm ở tiền chứ này ở tiền từng buông mà đi thầm ở tiền nó miền âm mà tạ ruột là ngày đó dân kêu vô sạch chè ruột nâng ban âm mà tạ ruột nâng ban trade o buộc ruột nâng tới phơi ở tận hà là ngày đây thua thì vào màu bánh bánh nó được nông làm xa để bột bò sạch dân kêu vô âm mà tạ ruột là ngày chỉ ti pưng chẳng tới miền cùng lăng xoa hạp á là ngày nông đồng nái nó cứ cách bạ đi bạt á cầm nọt niềm ruột chỉ pro cả đây nâng hay khơi côn tầm khăn mà ở đây nó để miền Opakara con chui ở dân rồi vì cái đây tốt trong vuông bàn đó chẳng xây đây chỉ hai chia phải cháy để nom ở miền thực tệ cho mà làm láng nó ọp rum đồng tiền cả đôi sơ cả đôi samadhi cả đôi ao để chụp nuôi Opakara đôi smart ở đây nó cứ thở sạch đi giọt tạ và giọt ta này miền ca và to chỉ diêm bồng pin của sỏi nó sọp cá nó cứ mau tí khơi thì đây sầm khăn trong ca miền smart ở đây này không đồng nai từ tây tiền rồi dân với đồng nai từ ca còn lăng chẳng áอย่างนั้นดำนาปฏิบัตินี่ตระการกุศลทั่วจีอาหาเมียนกำลังrồiอาหาบัตรทานบุญคือสัจจะใบจังนั้นนะlàไงอาหาบัตรสัจจะใบคือการสังรวมอันตรีนั่งการสังรวมเมียนแต่สามปัจจัยจีอาหาจังแต่สามปัจจัยเมียนโยนิสาวเนสิการะจีอาหาโยนิสาวเนสิการะเมียนสัตเทียจีอาหาสัตเทียเมียนสัตทอมมัสวรรณะจีอาหาhayสัตธรรมสวรรค์มีการได้ยังสัพปริโสกับสังเสวะแสกุบจมวยนั่งไตรใบดอกสัพปะรอยังศักษาเรียนโซดนั่งเจ้าฮ่านั่งไงอยู่ตระการกำลังจังนั่งไงให้ตามระยะประโสดเนี่ยนี้โดยเจ้ามหาสมัยเจ้าดำ
ចំនួនសត្វដែលសម្រាប់អ្នកផលក្នុងពេលដែលស្ដាប់ហ្នឹងគឺច្រើនណាស់ហ្នឹងហើយទៅតាមបែបវិបស្សនាយានិកដែលមានខណ្ឌកសមាធិសម្បយុទ្ធជាមួយគឺមានចំនួនច្រើនជាងសត្វដែលសម្រាប់អ្នកផលតាមបែបសមថយានិកតើសមថយានិកមានអបណាឈានជាបាតតែម្យ៉ាងឬក៏មានឧបចារៈឈានជាបាតដែរវិខំបណបហណៈមានដោយឧបចារៈនិងអបណារាប់ទាំងពីរណាទាំងឧបចារៈទាំងអបណាហ្នឹងហើយតើព្រះសម្មាសម្ពុទ្ធសម្ដែងកាយានុបស្សនានិងវេទនានុបស្សនាមុនបំណងព្រះអង្គគ្រាន់តែចង់អនុលោមទៅតាមតណ្ហាមុនទៅថែក្រោយឬគ្រាន់តែចង់អនុលោមទៅតាមគោលធម៌3គឺសិលសមាធិបញ្ញាមែនទេលោកគ្រូណាក្នុងបំណងពុទ្ធអង្គយើងលើកតែបំណងពុទ្ធអង្គគឺយើងមិនអាចនឹងជ្រាបបានអាចនឹងដឹងបានអាចនឹងកំណត់ទៅទេប៉ុន្តែក្នុងខ្លឹមសារដែលថាព្រះអង្គមានពុទ្ធបំណងដើម្បីឲ្យសត្វលោកបានរួចផុតចាកទុក្ខហើយអញ្ចឹងព្រះអង្គទ្រង់មានបញ្ញាជ្រាបអធិស្ស្រ័យរបស់សត្វលោកដែលហៅថាអាសយានុសយញ្ញាណណាហ្នឹងហើយលោកមានអធិស្ស្រ័យមានចរិតទៅយ៉ាងណាមានឥន្ទ្រីចាស់ខ្លាឬទន់ខ្ចីហ្នឹងគឺសម្រាប់តែព្រះសម្មាសម្ពុទ្ធទេដូច្នេះក្នុងការដែលព្រះអង្គទ្រង់ប្រកាសសម្ដែងនៅក្នុងសតិប្បដ្ឋាន4ហ្នឹងយើងលើកមានមុនមានក្រោយអញ្ចឹងវាតេតួងទៅត្រង់ដែលថាក្នុងការដែលព្រះអង្គប្រកាសកាយានុបស្សនាសតិប្បដ្ឋាននោះវាតេតួងទៅនឹងការដឹងរូបធម៌ហ្នឹងហើយព្រោះរូបហ្នឹងវាក្រោតក្រៀតជាងនាមហ្នឹងហើយក៏ចាំបាច់ត្រូវចែកនាមហ្នឹងឲ្យដាច់ចេញអំពីរូបហ្នឹងហើយអញ្ចឹងក្នុងការដែលព្រះអង្គប្រកាសកាយានុបស្សនាសតិប្បដ្ឋានហ្នឹងចម្រើនទៅហើយក្នុងបព្វៈក៏អាណាបាណបព្វៈហ្នឹងវាតេតួងទៅនឹងកាយហ្នឹងហើយក៏ទៅតាមសមថយានិកហ្នឹងហើយអប់រំចម្រើននៅចិត្តស្ងប់រងាប់ដោយអំណាចនៃការដែលដឹងខ្យល់ចេញខ្យល់ចូលហ្នឹងហើយហ្នឹងគឺតេតួងទៅនឹងរូបកាយហ្នឹងដឹងរូបកាយមានសភាពក្រោតក្រៀតជាងនាមធម៌ហ្នឹងហើយក៏ការដែលតេតួងមកដល់ធម្មានុបស្សនាសតិប្បដ្ឋានហ្នឹងក៏រឹតទៅល្អិតល្អន់ទៅនៅក្នុងពួកធម៌ទាំងឡាយហ្នឹងហើយក្នុងកាយហ្នឹងក៏ជាធម៌ដែរណាវេទនាក៏ជាធម៌ចិត្តក៏ជាធម៌ប៉ុន្តែថាធម៌3ហ្នឹងសំខាន់ព្រះអង្គក៏សម្ដែងចែកឲ្យដាច់ចេញអំពីពួកធម៌ហ្នឹងទៅទៀតទៅហ្នឹងហើយប៉ុន្តែក្នុងសតិប្បដ្ឋានទាំង4ហ្នឹងទោះជាមានចែកទៅតាមបព្វៈដោយប្រការផ្សេងដោយក្នុងកាយានុបស្សនាសតិប្បដ្ឋានអញ្ចឹងមានបព្វៈទៅហើយមកវេទនាបស្សនាសតិប្បដ្ឋានទៅក៏មានវេទនាព្រះអង្គសម្ដែងដូចថាបែងចែកទៅជា9អីហ្នឹងណាហ្នឹងហើយចិត្តហ្នឹងมันមាន8គូអីចឹងទៅធัวអីទាំងអស់ហ្នឹងគឺมันផុតអំពីរូបធัวនាមធัวទៅតាមទ្វារទាំង6ទេក្នុងជីវិតយើងជាប្រកដីហ្នឹងណាហ្នឹងហើយទោះជាចម្រើនកាយានុបស្សនាសតិប្បដ្ឋានដោយមានសមថៈជាបាតអាណាបាណសតិឬក៏បព្វៈរតិក៏ដោយកាលដែលសតិរលឹកដឹងគឺរូបធម៌នាមធម៌តាមផ្លូវភ្នែកហ្នឹងឯងហ្នឹងគឺជាការប្រកបនៃនាមរូបហ្នឹងទៅតាមទ្វារទាំង6ហ្នឹងរលឹករូបធម៌នាមធម៌ហ្នឹងបានចម្រើនវិបស្សនាទៅហ្នឹងឯងហ្នឹងគ្រាន់តែថាបែងចែករូបធម៌នាមធម៌ហ្នឹងទៅតាមជីវិតជាប្រកដីនៃសត្វលោកទៅតាមគ្រប់បព្វៈផ្សេងពួកវេទនាពួកចិត្តអីទាំងអស់ហ្នឹងណាទៅតាមប្រកដីនៃសត្វលោកទូទៅទាំងអស់ជីវិតជាប្រកដីដែលព្រះអង្គទ្រង់ប្រកាសសម្ដែងហ្នឹងរួមដោយសត្វលោកច្រើនគ្នាហ្នឹងហើយយើងមានបណ្ណាក៏កំណត់រូបធម៌នាមធម៌រៀងអង្គរៀងខ្លួនហ្នឹងទៅតែប្រធានហ្នឹងណាហ្នឹងហើយប្រហែលព្រះអង្គទ្រង់សម្ដែងហ្នឹងរួមសរុបលោកយៈទាំងអស់ទៅតាមបុគ្គលដែលមានអធិស្ស្រ័យអប់រំចម្រើនសម្បថៈមានអាណាបាណសតិជាដើមអញ្ចឹងទៅក៏ព្រះអង្គទាញអ្នកនឹងចូលមកក្នុងសតិប្បដ្ឋាន4ទៅប្រព្រឹត្តទៅដោយសម្បជញ្ញៈក្នុងកិច្ចការងារផ្សេងហ្នឹងក៏ព្រះអង្គទាញស្មារតីអ្នកនឹងឯងឲ្យមករលឹករូបធម៌នាមធម៌ហើយរូបធម៌នាមធម៌ដែលប្រកបគឺតាមទ្វេទាំង6ហ្នឹងឯងអាហ្នឹងឲ្យដឹងទ្វេដែលជាទីតាំងនៃសតិរលឹកហ្នឹងឯងរូបធម៌និងនាមធម៌ដែលរហូតដល់នាមរូបបរិច្ឆេទញ្ញាណហ្នឹងដឹកនាមរូបហ្នឹងគឺនាមរូបតាមទ្វារទាំង6ហ្នឹងហើយហ្នឹងគឺ
ពីទឹកថាហ្នឹងអត់អន់ហ្នឹងយើងមើលក្នុងព្រះកថាទឹកថានសូត្រអីតាមហ្នឹងទៅហើយនេះសំណួរបាទសុផានរិទ្ធហ្នឹងហើយបានសាកសួរក្នុងខ្លឹមសារនឹងរៀបរាប់អីពីខាងដើមពីអានិសង្សនៃការសិក្សាសន្ទនាពធអីហ្នឹងកាន់តែបានយល់នៃបន្ថែមទៅទៀតទី1សពេធម្មាសតិប្បដ្ឋានាតិអមន្តាហ្នឹងហើយខ្ញុំកថាវត្ថុតែអភិធម្មដល់ធัวទាំងអស់នេះឈ្មោះថាសតិប្បដ្ឋានហ្នឹងហើយនឹងអមន្តាហ្នឹងបានន័យថាអញ្ចឹងហើយណាអមន្តាហ្នឹងហើយដល់មួយទៀតថាសតិប្បដ្ឋានាសាចៈសតិតិអមន្តាសតិតែហ្នឹងក៏ជាសតិប្បដ្ឋានហ្នឹងឯងវត្ថុទាំងឡាយទាំងពួងដែលជាសតិប្បដ្ឋានហ្នឹងគឺបានន័យថាជាអារម្មណ៍របស់សតិហ្នឹងឯងហើយទូសតិហ្នឹងក៏ជាអារម្មណ៍របស់សតិហ្នឹងឯងចក្វាយតនំតបឋានំចញ្ចៈសតិតិអ្នកហេវੰវត្តពេក៏ណាមិនក៏បីពោលដូច្នោះឡើយគឺអានន័យថាចំពោះអារម្មណ៍របស់សតិវាមានកាយវេទនាចិត្តធម៌សំបីសតិក៏ជាអារម្មណ៍របស់សតិហ្នឹងឯងប៉ុន្តែមិនមែនថាដោយចក្វាយតនំអីហ្នឹងដែលជាសតិប្បដ្ឋានដែលជាទីតាំងរបស់សតិហ្នឹងអាហ្នឹងជាទូសតិទៅនោះទេហ្នឹងហើយក្នុងខ្លឹមសារហ្នឹងគ្រាន់តែយើងយល់អំពីដែលថាទូសតិថ្នាក់តិប្បដ្ឋានហ្នឹងគឺសតិចេតសិកហ្នឹងហើយចេតសិកទូសតិរលឹកហ្នឹងហើយហើយដល់ទៅតិប្បដ្ឋានកាយវេទនាចិត្តធម៌ហ្នឹងគឺថាលោកយៈទាំងអស់ហើយក្នុងហ្នឹងក៏មានសតិមានបញ្ញាអីក្នុងហ្នឹងដែលជាសតិប្បដ្ឋានហ្នឹងហើយគ្រាន់តែប៉ុណ្្នឹងទៅអញ្ចឹងស្ដាប់លោកតំដែងនៅក្នុងសេចក្តីហ្នឹងទៅគឺយើងយល់ទៅតាមហ្នឹងឯងបកគោលនៅត្រង់ថាអ្វីជាទូសតិអ្វីជាសតិប្បដ្ឋានហ្នឹងឯងសតិប្បដ្ឋានទីតាំងនៃសតិរលឹកគឺថាជាប្រកដីក្នុងជីវិតរៀងព្រះអង្គរៀងខ្លួនតែព្រះអង្គយកទៅប្រកាសសម្ដែងក្នុងសតិប្បដ្ឋានសូត្រហ្នឹងឯងអញ្ចឹងសតិត្រូវរលឹកដឹងសតិប្បដ្ឋានអារម្មណ៍របស់សតិហ្នឹងឯងរៀងខ្លួនហ្នឹងឯងរៀងខ្លួនតែមិនតែព្រះអង្គសម្ដែងតាមបព្វអីនឹងយ៉ាងណាក៏ដោយតែយើងត្រូវដឹងថាព្រះអង្គទ្រង់សម្ដែងនឹងសម្ដែងជាទូទៅសម្រាប់មនុស្សដ៏ច្រើនដែលមានអធិស្ឋានផ្សេងគ្នាអង្គខ្លះក៏ចម្រើនអសពកម្មដ្ឋានអីហ្នឹងចឹងទៅអង្គខ្លះក៏បរិគោលមនសិការៈបព្វអញ្ចឹងទៅហ្នឹងហើយដូច្នេះគឺយើងត្រូវយល់ថាចម្រើនតិប្បដ្ឋានហ្នឹងគឺត្រូវដឹងរូបធម៌នាមធម៌តាមទ្វេទាំង6រៀងខ្លួនហ្នឹងហើយដោយសតិរលឹកនាមរូបនឹងបានគ្រាន់តែបច្ច័យរបស់សតិហ្នឹងនៅលើកុសលធម៌ដែលយើងយកចិត្តទុកដាក់អប់រំដោយទានដោយសិលដោយសមថៈហ្នឹងហើយតែអារម្មណ៍របស់សតិហ្នឹងគឺរៀងខ្លួនណាមានបណ្ណាគឺសិក្សាប៉ុណ្្នឹងឯងទោះអីពុទ្ធិដ្ឋិវាប្រកាន់តែប៉ុណ្្នឹងឯងថាជាខ្លួនយើងមកដូច្នេះតែប្រធានគឺកិច្ចសំខាន់របស់តែប្រធានគឺហាមតិដ្ឋិមិនឲ្យមកប្រកាន់រូបធម៌នាមធម៌ដែលរៀងព្រះអង្គហ្នឹងគ្រប់គ្នាហ្នឹងហ្នឹងហើយមិនឲ្យប្រកាន់ថាហ្នឹងជាអត្តាទូខ្លួនអញ្ចឹងគឺថាកិច្ចរបស់សតិគឺកម្ចាត់បងនៅតិដ្ឋិអញ្ចឹងតិដ្ឋិហ្នឹងវាមានប្រកដីដឹងអារម្មណ៍យ៉ាងណាក្នុងជីវិតរបស់យើងហ្នឹងឯងអញ្ចឹងគឺត្រូវដណ្ដើមអារម្មណ៍ហ្នឹងជីវិតប្រកដីរៀងខ្លួនហ្នឹងណាដណ្ដើមអារម្មណ៍ហ្នឹងពីតិដ្ឋិតែប៉ុណ្្នឹងទេហ្នឹងឲ្យយើងយល់ពីកិច្ចរបស់សតិប្បដ្ឋានមិនមែនថាយើងត្រូវទៅធ្វើទាំងអគ្រប់បព្វអីតាមលំដាប់លំដោយតាមតែព្រះអង្គសម្ដែងក្នុងប្រសូតហ្នឹងទេព្រះអង្គសម្ដែងហ្នឹងគឺសម្ដែងជាទូទៅណាក៏មានកាយវេទនាចិត្តធัวនៅក្នុងបព្វណាដែលព្រះអង្គទ្រង់សម្ដែងហ្នឹងតែយើងត្រូវយល់ពីសតិប្បដ្ឋានហ្នឹងគឺដើម្បីលះតិដ្ឋិហើយតិដ្ឋិហ្នឹងវាប្រកាន់អត្តភាពរៀងខ្លួនរូបធម៌នាមធម៌មានប៉ុណ្ណាតិដ្ឋិវាប្រកាន់ប៉ុណ្ណឹងកាមាវចរៈតិដ្ឋិវាចាប់កាមាវចរៈហ្នឹងឯងអញ្ចឹងសតិត្រូវដឹងកាមាវចរៈហ្នឹងឯងតាមជាបរមត្តទៅវាអត់មានតិដ្ឋិមកប្រកាន់ថាកាមាវចរៈហ្នឹងជាអត្តាជាទូខ្លួនទេអាហ្នឹងវាមានត្រឹមកាមាវចរៈហើយបើថាវាមានដល់រូបាវចរៈទៀតក៏សតិរលឹករូបាវចរៈហ្នឹងទៅព្រោះបើមិនរលឹកដឹងទេតិដ្ឋិវាចាប់យករូបាវចរៈហ្នឹងហើយអញ្ចឹងសតិប្បដ្ឋានដែលព្រះពុទ្ធអង្គទ្រង់សម្ដែងគ្រប់បព្វទាំងអស់ហ្នឹងគឺជាការសម្ដែងទូទៅទាំងមនុស្សទាំងទេវតាអីទាំងអស់ហ្នឹងដែលមាននៅក្នុងសត្វលោកហ្នឹងហើយ
កុំឲ្យយើងថាត្រូវទៅចម្រើនតាមតែព្រះអង្គសម្ដែងហ្នឹងតាមលំដាប់លំដោយហ្នឹងហើយព្រោះអញ្ចឹងវានៅតែក្នុងសម្គាល់ថាមានខ្លួនយើងជាអ្នកធ្វើជាអ្នកចម្រើនជាអ្នកមានខ្លួនយើងនៅតែមានខ្លួនយើងអញ្ចឹងហើយតែដល់ទៅទួសតិដែលរលឹកដឹងវាមានតិចរលឹកបរមត្តធម៌ដែលកំពុងមានកំពុងប្រកបអញ្ចឹងគ្រប់អង្គគ្រប់គ្នាគឺមានទីតាំងនៃសតិរលឹកហ្នឹងគ្រប់គ្រាគ្រប់ពេលវេលាទាំងអស់ហ្នឹងហើយសំបីតែចិត្តជាអកុសលកំពុងតែកើតមានរូបធម៌អីនាមធម៌អីហ្នឹងគឺសតិរលឹកហ្នឹងហើយគ្រាន់តែថាតាកទួងទៅនឹងការចម្រើនសតិហ្នឹងវាត្រូវមានបច្ច័យរបស់សតិហ្នឹងឯងយើងគ្រាន់តែនិយាយថាយើងអ្នកចម្រើនសតិតែតើសតិកើតឡើងអំពីបច្ច័យហើយបច្ច័យឧបការៈដល់សតិប្បដ្ឋានហ្នឹងគឺកុសលធម៌ពីរមុខហ្នឹងសំខាន់ដែលយើងត្រូវយល់អារម្មណ៍របស់សតិហើយនឹងបច្ច័យរបស់សតិហ្នឹងឯងដោយទានដោយសិលដោយសមថៈហ្នឹងកុំឲ្យយើងដូចថាយល់តែពីរឿងបច្ច័យរបស់សតិទៅវានៅក្នុងដែលថាខ្លួនយើងអ្នកចម្រើនសតិហ្នឹងហ្នឹងធ្វើយ៉ាងនេះបើតើយើងមកយល់ពីអារម្មណ៍របស់សតិហ្នឹងមានជាប្រកដីគ្រប់ពេលវេលាផងហើយក៏កុំឲ្យយើងយល់ថាអារម្មណ៍របស់សតិដែលមានជាប្រកដីគ្រប់ពេលវេលាអញ្ចឹងទៅអញ្ចឹងហើយយើងជាអ្នករលឹកដឹងបានគ្រប់ពេលវេលាអាហ្នឹងវាអត់មានបច្ច័យនៃតែប្រធានអញ្ចឹងសតិប្រធានអត់កើតអញ្ចឹងវាតល់តែយល់ដឹងទាំងពីរមួយអារម្មណ៍របស់សតិដែលមានប្រកដីគ្រប់អង្គគ្រប់គ្នាមានគ្រប់ពេលវេលាគ្រប់អង្គគ្រប់គ្នាគ្រប់គ្រាគ្រប់ពេលវេលាទីតាំងរបស់សតិហ្នឹងតែត្រូវអប់រំត្រូវចម្រើនសតិហ្នឹងដោយបច្ច័យរបស់សតិហ្នឹងគឺនៅលើកុសលធម៌ចម្រើនឡើងជាអាហាររបស់សតិប្បដ្ឋានហ្នឹងហើយពីមុខហ្នឹងឲ្យច្បាស់អញ្ចឹងទៅហើយតទៅទៀតក៏តណៈឃើញមានសមថៈដែរទេហ្នឹងហើយសមថៈហ្នឹងក៏អប់រំចម្រើនតែក្នុងចក្ខុវិញ្ញាណហ្នឹងហើយមានសមថៈស្អីហ្នឹងហើយដល់តែចម្រើនសមថៈហ្នឹងក្តីស្ងប់ហ្នឹងណាហ្នឹងហើយគណៈអកុសលកើតមានសមថៈឬទេបើពោលពីឯកកតាចេតសិកវាមានក្នុងអកុសលហ្នឹងណាប៉ុន្តែយើងនិយមនិយាយពីការចម្រើនសមថៈគឺកុសលធម៌ឯកកតាចេតសិកហ្នឹងក្នុងកុសលហ្នឹងហើយខណៈកុសលកើតមានសមថៈឬទេហ្នឹងហើយឯកកតាចេតសិកហ្នឹងវាសមថោហោតិណាហ្នឹងហើយនឹងវាមានទាំងក្នុងកុសលទាំងអកុសលហ្នឹងទៅអង្គធម៌វាឯកកតាហ្នឹងហើយហើយនៅក្នុងសមថៈដែលជាវិខំបណបហាណៈហ្នឹងក៏មានសមថៈនៅក្នុងវិបស្សនាក៏មានសមថៈហ្នឹងឯងហ្នឹងនៅក្នុងឯកកតាចេតសិកដែលប្រព្រឹត្តទៅហ្នឹងឯងគ្រាន់តែយើងនិយាយសមថៈវិបស្សនាអញ្ចឹងគឺសមថៈហ្នឹងជាកុសលហើយជាបាតនៃវិបស្សនាហ្នឹងសមថៈហ្នឹងជាកុសលហ្នឹងឯងហ្នឹងអង្គធម៌របស់សមថៈហ្នឹងបានដល់អ្វីណាហើយពាក្យថាសមថៈនិងសមាធិតើដូចគ្នានឹងខុសគ្នាយ៉ាងណាហ្នឹងហើយបើនៅត្រង់ដែលថាយើងនិយាយពីសមាធិហ្នឹងនិយាយនៅក្នុងក្រមនៃកុសលសិលសមាធិបញ្ញាអានឹងសមាធិហ្នឹងជាសមាធិហើយហ្នឹងហើយប៉ុន្តែសមាធិមានមិច្ឆាសមាធិអង្គធัวក៏ឯកកតាចេតសិកដោយពាក្យថាសមថៈហ្នឹងដែរហ្នឹងហើយនៅក្នុងអភិធម្មយើងមើលសមថោហោតិវិបស្សនាហោតិមានការរៀបរាប់តាំងពីភាសាហោតិហ្នឹងបើយើងដោះស្រាយសេចក្តីហ្នឹងឯងនៅក្នុងពាក្យថាសមថៈហ្នឹងមាននៅក្នុងកុសលធម៌ដោយមហាកុសលផ្សេងៗរហូតមកក្នុងទានក្នុងសិលក្នុងសមថៈរហូតវិបស្សនាសមថោហោតិហ្នឹងក៏អង្គធัวឯកកតាចេតសិកហ្នឹងឯងគ្រាន់តែថាយើងប្រើការអប់រំចម្រើនសមថៈបស្សនាគឺសំដៅយកកុសលធម៌ដែលចម្រើនពីក្តីស្ងប់រងាប់នៅនិវរណៈធម៌ហ្នឹងឯងតែនឹងប្រើនៅក្នុងសមាធិសមថៈហ្នឹងណាដោយអារម្មណ៍បញ្ញត្តិផ្សេងអញ្ចឹងទៅការស្ងប់រងាប់និវរណៈធម៌ហ្នឹងតែនិវរណៈធម៌ហ្នឹងវាជាអាហាររបស់អវិជ្ជាធ្វើឲ្យបញ្ញាទុពលត្រូវអាស្រ័យសមថៈហ្នឹងជាបាតបានវិបស្សនាញាណហ្នឹងចម្រើនឡើងហ្នឹងឯងហើយមនុស្សមកទៀតចិត្តរបស់បុគ្គលណារមែងកើតឡើងរមែងមិនរលត់ចិត្តរបស់បុគ្គលនោះនឹងរលត់នឹងមិនកើតឡើងហ្នឹងមកទាំងអស់ហ្នឹងចឹងមកក្នុងចិត្តយមកៈណាហ្នឹងហើយចិត្តរបស់បុគ្គលណារមែងកើតឡើងរមែងមិនរលត់ហ្នឹងនិយាយនៅក្នុងខណៈដែលចិត្តនឹងឯងកំពុងកើតហ្នឹងហើយគឺចិត្តដែលកំពុងកើតហ្នឹងគឺមិនមែនជាគណៈចិត្តដែលរលត់ទេហ្នឹងហើយអញ្ចឹងនិយាយពីចិត្តដែលកើតហ្នឹងមិនមែនរលត់ហ្នឹងហើយចិត្តនៃបុគ្គលនោះនឹងរលត់ណា
ហ្នឹងនឹងរលត់បានន័យថាឥឡូវនេះវាមិនមែនជាចិត្តរលត់ទេប៉ុន្តែវានឹងរលត់ហ្នឹងហើយហើយនឹងមិនកើតឡើងតែរលត់ទៅវានឹងមិនកើតឡើងចិត្តហ្នឹងចិត្តដែលកំពុងកើតនេះឧបាតៈហ្នឹងណាមិនមែនកំពុងរលត់ទេប៉ុន្តែវានឹងរលត់ទៅហើយចិត្តនឹងមិនត្រឡប់កើតមកវិញទេក្នុងសង្សារវដ្តហ្នឹងវាមានតែអតីតាធម្មាទៅចឹងឯងរហូតទៅអញ្ចឹងវាមិនដែលអតីតត្រឡប់មកបច្ចុប្បន្នវិញទេហ្នឹងហើយហ្នឹងគឺព្រះអង្គទ្រង់សម្ដែងពីខណៈចិត្តមើលតាមហ្នឹងទៅយើងយល់សពគ្រប់តមកទៀតហ្នឹងឯងក្នុងយមកៈហ្នឹងប៉ុណ្ណឹងចាស់ដោយខែឲ្យពុទ្ធបរិស័ទសិក្សាចម្រើនបញ្ញាទាំងសូមអនុមោទនាសូមអនុមោទនាលើកទី100ក្នុងឆ្នាំសិក្សាទី36នេះអង្គប្រុសគាត់មកយើងបាន100ហើយ100លើកណាមិនគិតបន់អីផ្សេងគិតតែរៀននៅនឹងថ្ងៃសិលថ្ងៃបាន100ហើយទី100ណាយើងបានអ្នកណាខ្លះបាន100អ្នកខ្លះបាន90ហ្នឹងដឹងខ្លួនឯងនៅខ្ញុំដឹង100ពេញណាពេញ100អញ្ចឹងគឺរៀនស្នៀមស្ដាប់ឲ្យយល់ណាជនជីវ័នរៀនស្នៀមស្ដាប់ឲ្យយល់មិនបាច់ខ្វល់ពោលច្រើនទេនឹងកុំឲ្យថាបាច់ខ្វល់រៀនច្រើនទៅច្រឡំបាច់ខ្វល់រៀនច្រើនខុសបាត់មិនបាច់ខ្វល់ពោលច្រើនទេទូស្ដីណាមិនបាច់ពោលច្រើនបើរៀនច្រើនរៀនណាតែតែយ៉ាងមិនរៀនច្រើនទេហ្នឹងវីវណាជ្រើសយកស្ងប់ទំនេរតើឈ្នះគេយើងបានស្អីឈ្នះគេបានអីបានឈ្នះគេណាឈ្នះបានដុំថ្មមកណាគ្រប់យ៉ាងមានកំណត់កើតរលត់អត់សល់អ្វីធัวកើតតាមបច្ច័យតើមានអ្វីត្រូវឲ្យខ្វល់យើងនឹងងងខ្វល់ខ្លួនឯងធัวសំដែងស្ដាប់មិនយល់អវិជ្ជាកឬគល់កគឺចាប់ផ្ដើមកកើតណាអវិជ្ជាកឬគល់ជាបច្ច័យនៃតណ្ហាសទ្ធាជឿលើញាណសាងព្រហ្មយានឆ្លងសង្សារក្នុងលោកនេះសំទោសលោកនេះទុកមរណាអស់តណ្ហាជាទីពឹងនឹងបានពនាងចិត្តតាថេរីហ្នឹងមិនដឹងថាចាស់ឬក្មេងទេមិនដឹងដែរខ្ញុំមើលប្រវត្តិដឹងថាក្នុងប្រវត្តិថេរីគាថាណាទុក្កនិបាតហ្នឹងពនាងកើតនៅរាជក្រឹសទាំងកូនថាបតីមហាសាលមិនមែនអ្នកក្រលម៉ាក់ល្មមទេថាបតីមហាសាលហើយបួសជាមួយពនាងបជាបតិកោតមីទាំងហើយបានពោលប្រគាឋានពីរោះញាតិញោមថ្មិចភ្នែកទៅនឹកឃើញថាតើសកម្មភាពពនាងចិត្តតាថេរីហ្នឹងណាព្រះអង្គពនាងហ្នឹងយាងធ្វើដំណើរហ្នឹងដំណើរយ៉ាងម៉េចខ្លះអោនឬក៏យ៉ាងម៉េចកិញ្ចាបិខោមហេកសិកាពិតមែនតែខ្ញុំជាស្ត្រីស្គួមស្គាំងកសិកាស្គួមហើយគិលានីឈឺពេលហៈតុបលាមានកម្លាំងថមថយខ្លាំងហ្មងកម្លាំងថមថយសាហាវបងពាក្យសាហាវយើងសាហាវមិនសូវត្រូវទេប្រើពាក្យសាហាវបើខ្មែរយើងក្មេងៗគេប្រើពាក្យបើប្រើតាមនឹងតែណាវាក៏ខ្លាំងវាខ្សោយខ្សោយមែនទេណាហើយតែមោលុភៈកេឆាមិក៏កាន់ឈើច្រត់ឬកាន់ដំបងកាន់ឈើច្រត់ចាស់ដំបងកាន់ឈើច្រត់ងក់តែងក់បបតាំងអភិរូហយៈក៏ឡើងលើភ្នំជិតភ្នំដើរឡើងលើភ្នំកពើណាញោមអនរិលឡើងលើភ្នំកពើហើយកាន់ឈើច្រត់ឡើងងក់ទៅណាញាតិញោមយ៉ាងម៉េចទៀតមិនដូចញាតិញោមខ្លះខ្ជិលទេណាចំថែមទេខ្ញុំបើកកញ្ចក់ឯណាមិនឈឺបងទេដល់ជាធម្មតាបើខ្ជិលរៀនធូរក៏មើលបីដកក៏ព្រមចេញអីសោះណាខ្ជិលមិនដូចពនាងទេពនាងបានប្រកាសសង្ឃាដឹងនិខេបត្តបាននេះខ្ញុំបានដាក់នៅឡើងដល់លើភ្នំណាដាក់សង្ឃាដីភួយណាមិនស្បងទេទៅស្បងយវដែលថាសង្ឃាដីពីរជាន់នោះដាក់លើថ្មឲ្យស្អាតទៅបត្តកញ្ចៈនិគុជយៈផ្កាប់គុជយៈនោះផ្កាប់ដូចថាដូចជាបានរបស់អ្នកបិទដូចផ្ការបស់អ្នកផ្កាប់ណាផ្កាប់បាតទុកស្រួលសេលេខំភេសឹងអត្តាណងក៏អានឹងមិនតាន់ប្រែមកនៅវិញក៏បានដែរតែមកខាងទាំងបតិលយៈក៏បានទំលាយនៅគំនោងងឹតគឺអវិជ្ជាហើយពនាងនឹងបានប្រកាសគឺថាបានសង្កត់សង្កិនខ្លួននឹងសង្កត់សង្កិនណាសេលេហ្នឹងគឺវាអង្គុយលើថ្មភ្នំហ្នឹងណាហើយសង្កត់សង្កិនខ្លួនហ្នឹងគឺសង្កត់សង្កិនកលេសហ្នឹងឯងមិនសង្កត់សង្កិនខ្លួនទេណាក៏សង្កត់សង្កិនកលេសហ្នឹងឯងដើម្បីកុំឲ្យវាឡើងរឹកពេកខំរៀនខំសូត្រមាននេះវាចាប់យកឲ្យខំរៀន3ដកចង្ងំទិញ3ដកឲ្យគេថាយពេញនឹងចាំសាមាននេះចាប់មកអញអ្នកចេះជាងគេហ្នឹងវីវបាត់ហើយណាខែឆេងវីវបាត់ហើយបើចេះម្លឹងអញ្ចឹងវាត្រូវកុំឲ្យចោលអញ្ចឹងនៅក្នុងដំណើរនោះព្រះនាងបានពោលប៉ុណ្ណឹងពីប្រកាសថាហើយនៅក្នុងដេសាពិទាមៈដែលគ្រូជាម្ចាស់ប្រកាសមកក្នុង3ដក69 70 71ហ្នឹងគឺថាអានិសង្ឃនៃការអប់រំវិបស្សនានោះក្រៃលែងមើលភាំងគេឧបស្សនាញាណណាំងនេះភាំងគេឧបស្សនាញាណណាំងពលៈបត្តាំងហោតិតត្រេមេអថាភិសង្សាអដ្ឋនឹងអានិសង្សាហ្នឹងហើយ
បើទៅអត្ថានិសង្សារទៅគឺថាអប់រំចម្រើននៅភាង្គីនុបស្សនាញាណមានកម្លាំងគឺថាអានិសង្ស8ប្រការទី1គឺភវៈតិដ្ឋិបហានੰកំចាត់បងនៅភវៈតិដ្ឋិគឺការទីនទៅអញទីនតតថេណាភវៈតិដ្ឋិណាកំចាត់បងតិដ្ឋិនឹងបាត់ដែរណាទី2គឺជីវិតនិកន្តៈបរិច្ចាគោគឺលះបង់នៅអាការត្រេកអរក្នុងជីវិតនេះយើងត្រេកអរសប្បាយរីករាយមានកូនមានចៅហ្នឹងលះបង់បានលះបង់កំចាត់បងលះបង់បរិច្ចាគោហើយទី3សតិយុត្តៈបយុត្តាបើខ្ញុំមើលបីដកនៅក្នុងតក្កថាបាលីបយុត្តតាហ្នឹងក៏មានខុសគ្នាខ្លះទៅបយុត្តតាសតិយុត្តៈបយុត្តតាហើយទៀតហ្នឹងណាហើយគឺមានការប្រកបនៅក្នុងបុណ្យកុសលរឿយគ្រប់ពេលហ្នឹងទៅទី3ទី4គឺសទ្ធាជីវិតាហ្នឹងក៏បានវិសុទ្ធាក៏បានមិនខ្លះវិសុទ្ធាដែរមានការចិញ្ចឹមជីវិតដ៏បរិសុទ្ធឬក៏ជីវិតបរិសុទ្ធស្អាតស្អំមិនសៅមងនឹង4ណាទី5ឧសកៈបហានាងកំចាត់បនអាស្ដីកវល់កវាយធ្វើបាបកម្មផ្សេងហ្នឹងហើយទី6វិកតៈភយតាគឺមានការប្រឆាំងនៅភ័យខ្លាចមើលពោះប្រឆាំងភ័យខ្លាចដោយអានិសង្សមិនមែនធម្មតាយើងវត្តភ័យខ្លាចស្លាប់ភ័យខ្លាចអត់ភ័យខ្លាចតែដល់វិបស្សនាកាលហ្នឹងវាលះភ័យហ្នឹងទៅវិកតៈភយតាណាទី7ខន្តិសោរច្ចៈបដិរិយភោបានដល់ចំពោះគឺខន្តិនិងសោរច្ចៈងាយបានទេទី8ហ្នឹងគឺពិសេសហ្នឹងអរតិណាមិនចឹងអរតិសហអ្នកតាតិគឺថាគ្រប់សង្កត់នៅអាសេចក្តីត្រេកអរនិងមិនត្រេកអរនៅកណ្ដាលបានមកប្រហែលណាល្មមអត់ក៏ល្មមគឺថាត្រេកអរនៅក្នុងរបស់ដែលមានបានចឹងទៅល្មមសំគូសូមអនុមោទនាណាបាទសពបានដោសារៈពិវ័នចូលដាក់បានមហាក្សត្រប្រគុណកត20000រៀលបាទសពជាសកុំបាទស្កាប់អ៊ុនពូនឹងកូនចៅបូជាធម៌